នស្វាគមន៍ដល់ Royal Master បាក់ភ្យងខ្វាន់សូមគោរពអញ្ជើញ 네, 인사드리겠습니다. 로얄 마스터 박규환입니다. សូមជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំជា Royal Master ឈ្មោះផាក់ភៀងវ៉ាន់ 네, 오늘 아침에도 이렇게 지사에서 아침 조회를 함께하는 게 너무나 기쁩니다. ហើយខ្ញុំពិតជាមានសេចក្តីរីករាយសប្បុរសខ្លាំងណាស់ដែលបានអញ្ជើញចូលរួមក្នុងការប្រជុំពេលព្រឹកនៅអាតូមីកម្ពុជាយើង 저는 그 캄보디아 들어와서 지금은 4일째 계속해서 파트너와 다른 분들 만나고 있습니다. ចាអញ្ចឹងរយៈពេលដែលខ្ញុំចូលមកប្រទេសកម្ពុជានេះគឺចិត្តរយៈពេល4ថ្ងៃជាងហើយ 한국에서 출발될 때에 많은 분들은 캄보디아로 간다 하니 다들 여행 가는 줄 아시더라고요. ហើយនៅពេលដែលខ្ញុំបានប្រាប់គេថាខ្ញុំចូលមកប្រទេសកម្ពុជាគឺមានមនុស្សនៅជុំវិញខ្ញុំជាច្រើនគេបានសួរថាខ្ញុំទៅធ្វើអី 그래서 저는 여행이 아니라 바로 우리가 함께하는 이 사업을 전달하기 위해서 찾아온 것입니다. ចាអញ្ចឹងគឺគាត់មកទីនេះមូលហេតុតែមួយគត់គឺដើម្បីនឹងចែករំលែកពីបទពិសោធន៍ក្នុងការធ្វើអាជីវកម្មនេះឯងដោយសារតែអាជីវកម្មនេះគឺជាអាជីវកម្មដែលយើងធ្វើរួមគ្នា 지금까지 사업을 한 시기는 시간상으로 약 한 12년이 넘었습니다. ចាអញ្ចឹងសម្រាប់ខ្ញុំអាជីវកម្មមួយនេះគឺខ្ញុំបានចាប់ផ្ដើមរយៈពេល12ឆ្នាំហើយ 12년 동안 제가 한결같이 해왔던 일은 바로 애터미를 전달하는 것입니다. ចាអញ្ចឹងរយៈពេល12ឆ្នាំដែលខ្ញុំធ្វើអាជីវកម្មមួយនេះការងារដ៏ធំបំផុតរបស់ខ្ញុំគឺការផ្សព្វផ្សាយអាជីវកម្មនេះបន្តទៀត 많은 시간 속에서 우리가 참여했던 것은 원데이나 석세스 세미나 그리고 센터에 가서 강의하는 것이 저의 일생의 전부였습니다. ចាអញ្ចឹងការងារដែលខ្ញុំតែងតែធ្វើជាប្រចាំនោះគឺការដែលខ្ញុំទៅបង្រៀននៅក្នុងមជ្ឈមណ្ឌលសិក្ខាសាលាមួយថ្ងៃនិងសិក្ខាសាលាអំពីភាពជោគជ័យនឹងឯង 그러면 그래 하는 이유는 다름이 아니라 애터미 사업은 워낙 큰 사업이라서 그렇습니다. ចាហើយដូចជាអ្នកទាំងអស់គ្នាបានដឹងហើយថាអាជីវកម្មរបស់យើងគឺជាអាជីវកម្មខ្នាតធំដែលអាចនិយាយបានថាគឺជាអាជីវកម្មខ្នាតអន្តរជាតិ 알다시피 우리가 삶을 살아가는 동안에 우리의 환경을 개선하고자 많은 사람들 노력을 하고 있습니다. ចាអញ្ចឹងហើយមិនត្រឹមតែយើងទេយើងត្រូវដឹងថានៅមានសមាជិកជាច្រើនទៀតនៅជុំវិញពិភពលោកដែលកំពុងតែខំប្រឹងដោយរូបយើងផងដែរ 근데 일반적인 사회에서는 그 노력의 대가처럼 우리에게 어떤 값진 것을 지불하지 않죠. ហើយបើយើងប្រៀបធៀបទៅនឹងអាជីវកម្មដទៃវិញទោះបីជាយើងខំប្រឹងប្រពន្ធនេះក៏ដោយក៏មិនអាចផ្ដល់អត្ថប្រយោជន៍ឲ្យយើងប្រពន្ធនេះដែរ 어떤 사람은 한 분야에서 수십 년 동안 일을 했지만 남는 것은 파산이라는 결과로 끝이 나는 사람들도 많습니다. ចាអញ្ចឹងមានអ្នកខ្លះគឺគាត់បានខំប្រឹងប្រែងធ្វើការរហូតដល់អស់មួយជីវិតរបស់គាត់ប៉ុន្តែអ្វីដែលគាត់នៅសល់នោះគឺមានតែការជំពាក់បំណុលគេ 그러므로 애터미 사업 자체는 제가 12년 동안 한결제 전달하는 그 이유는 다름이 아니라 노력한 그 결과 이상의 결과가 나오기 때문에 그렇습니다. ក៏ប៉ុន្តែសម្រាប់អាជីវកម្មអាតូមីវិញគឺខ្ញុំអាចនិយាយបានថាអ្នកទាំងអស់គ្នាខំប្រឹងប្រពន្ធណានោះលទ្ធផលឬក៏អត្ថប្រយោជន៍ដែលផ្ដល់មកអ្នកទាំងអស់គ្នាគឺនឹងទទួលបានប៉ុណ្្នឹងដែរ 주변에 수많은 직업들이 있죠. អញ្ចឹងក្រៅពីអាជីវកម្មអាតូមីក៏នៅមានអាជីវកម្មផ្សេងទៀតដែលយើងអាចធ្វើបានផងដែរ 수많은 사람들이 각자의 일을 하면서 자기의 어떤 삶을 꿈을 꿉니다. ហើយមនុស្សគ្រប់គ្នាខ្ញុំជឿជាក់ថាតែងតែមានក្តីសម័យហើយក៏មានការងារផ្ទាល់ខ្លួនសម្រាប់ធ្វើក្នុងការចិញ្ចឹមជីវិតផងដែរ 그런데 그러한 사람들 속에서는 여전히 미래에 대한 그 확실성이 있는 어떤 꿈을 가지질 못합니다. ក៏ប៉ុន្តែទោះបីជាគាត់មានក្តីសុបិនក៏ពិតមែនប៉ុន្តែមានអ្នកខ្លះទៀតក៏មិនទាន់មានក្តីសុបិនជាក់លាក់សម្រាប់ខ្លួនឯងផងដែរ 그런데 애터미 자체는 바로 우리가 심은대로 거둔다는 한국 속담이 있는 것처럼 내가 하는 그 이상의 결과를 낼 수 있어서 우리가 이 사업을 하는 것입니다. ក៏ប៉ុន្តែខ្ញុំជឿជាក់ថាមូលហេតុដែលអ្នកទាំងអស់គ្នាជ្រើសរើសយកអាជីវកម្មមួយនេះគឺដោយសារតែអាជីវកម្មមួយនេះជាក់ស្ដែងបានផ្ដល់លទ្ធផលឬក៏ផ្ដល់អត្ថប្រយោជន៍ដល់អ្នកទាំងអស់គ្នាតាមដែលអ្នកទាំងអស់គ្នាបានខំប្រឹងនឹងឯង 여러분들 그와 같이 생각하십니까? 여러분들도 똑같이 생각하십니까? តើអ្នកទាំងអស់គ្នាគិតឃើញដូចខ្ញុំដែរឬទេ 더 크게 보십시오. 생각하십니까? តើអ្នកទាំងអស់គ្នាគិតឃើញដូចខ្ញុំដែរឬទេ 우리는 자신감 있게 이야기해야 됩니다. អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែមានជំនឿចិត្តលើខ្លួនឯង 저는 파트너 사장들에게 이 사업에 임하는 태도에 대해서 말씀드릴 때에 당당함을 가지라고 이야기합니다. ហើយនៅពេលដែលខ្ញុំតែងតែណែនាំអាជីវកម្មនេះទៅកាន់អ្នកដទៃគឺខ្ញុំតែងតែនិយាយបែបនេះថាតែងតែនិយាយទៅកាន់គេដោយមានទំនុកចិត្ត 그러면 그 당당함이라는 것은 뭐냐를 되게 되면 이 사업에 대한 그 크기를 본 사람의 태도입니다. ចាអញ្ចឹងមូលហេតុដែលខ្ញុំអាចនិយាយដោយមានទំនុកចិត្តទៅកាន់អ្នកដទៃដោយសារតែអាជីវកម្មមួយនេះជាក់ស្ដែងគឺបានផ្ដល់កម្រៃមិនត្រឹមតែកម្រៃទេគឺផ្ដល់ទាំងក្តីស្រឡាញ់មកកាន់ខ្ញុំទៀត
여러분들께서는 이 사업을 하는데 어떤 당당한 태도가 있습니까? តើអ្នកទាំងអស់គ្នាមានគោលដៅក្នុងការធ្វើអាជីវកម្មនេះដែរឬទេ 당당함이 있으면 성공자가 되는 것입니다. ចាបើសិនជាអ្នកទាំងអស់គ្នាមានគោលដៅហើយអ្នកទាំងអស់គ្នាមានជំនឿចិត្តនោះខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកជោគជ័យនៅក្នុងអាជីវកម្មមួយនេះផងដែរ 저는 이번 캄보디아 방문 기간 동안 항상 한결같이 말씀드리는 단어가 몇 가지가 있습니다. ហើយក្នុងរយៈពេលដែលខ្ញុំមកប្រទេសកម្ពុជានេះគឺខ្ញុំតែងតែមានពាក្យប៉ុន្មានឃ្លាដែលខ្ញុំតែងតែនិយាយ 제가 석세사 세미나도 말씀드린 것은 다름이 아닌 꿈 간절한 것을 가지고 바로 행동을 하자는 뜻이었습니다. នៅក្នុងសិក្ខាសាលាអំពីភាពជោគជ័យក៏ខ្ញុំបាននិយាយឲ្យថានៅក្នុងអាជីវកម្មមួយនេះគឺអ្នកទាំងអស់គ្នាត្រូវតែមានក្តីសុបិននិងត្រូវតែមានជំនឿចិត្តហើយធ្វើវាឲ្យខ្លាំង 근데 많은 사람들은 사실적으로 꿈은 가지고 있지만 행동을 하지 않는 경우가 많죠. យើងអាចនិយាយបានថាមនុស្សមួយចំនួនធំគឺគាត់មានក្តីសុបិនក៏ប៉ុន្តែគឺគាត់មិនបានធ្វើឲ្យខ្លាំងដើម្បីឲ្យខ្លួនគាត់ហ្នឹងខិតចូលទៅដល់ក្តីសុបិនដែលគាត់មានហ្នឹងទេ 행동을 하지 않는 그 이유는 간단합니다. ហើយមូលហេតុដែលគាត់មិនយកក្តីសុបិនហ្នឹងដើម្បីធ្វើជាទង្វើរបស់គាត់ហ្នឹងគឺមានមូលហេតុរបស់គាត់ 행동을 하지 않는 것은 그 속에 자신감이 없어서 그렇습니다. គឺដោយសារតែគាត់អត់មានជំនឿចិត្តទៅលើក្តីសុបិនរបស់ខ្លួនឯងហ្នឹងឯងបានជាគាត់អត់ប្រព្រឹត្តដើម្បីសម្រេចក្តីសុបិនហ្នឹងទេ 그럼 자신감은 어떻게 형성될까요? អញ្ចឹងសួរថាតើជំនឿចិត្តឬក៏ភាពក្លាហានហ្នឹងយើងបង្កើតវាបានដោយរបៀបណា 자신감은 다름이 아닌 애템에 대해 명확히 아시는 것입니다. ចាអញ្ចឹងខ្ញុំជឿជាក់ថាភាពក្លាហានឬក៏ទំនុកចិត្តរបស់អ្នកទាំងអស់គ្នានោះគឺការដែលអ្នកទាំងអស់គ្នាយល់ច្បាស់អំពីអាជីវកម្មមួយនេះហ្នឹងឯង 그리고 흘러가는 주변의 상황도 아셔야 됩니다. ហើយអ្នកទាំងអស់គ្នាក៏ត្រូវដឹងពីស្ថានភាពនៅជុំវិញខ្លួនឯងផងដែរ 주변의 어떤 그 경제적인 상황을 아셔야만이 애터미가 어떤 곳으로 갈지 우리는 알게 된다는 뜻입니다. តើតើអ្នកទាំងអស់គ្នាដឹងពីស្ថានភាពនៅជុំវិញខ្លួនឯងបានជាអ្នកទាំងអស់គ្នាអាចផ្សព្វផ្សាយឬក៏ណែនាំបន្តអំពីអាជីវកម្មនេះទៅកាន់មនុស្សជុំវិញខ្លួនយើងនឹងឯង 애터미 사업이 어디로 향하고 그리고 내가 한 결과체가 어느 모습으로 나올지 알아야만이 우리는 자신감이 생깁니다. ចាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែដឹងថាគោលដៅរបស់អ្នកទាំងអស់គ្នាក្នុងការធ្វើអាជីវកម្មនេះជាអ្វីហើយដើម្បីសម្រេចគោលដៅនោះតើអ្នកទាំងអស់គ្នាត្រូវដឹងអ្វីខ្លះទៅអ្នកទាំងអស់គ្នាចាប់ផ្ដើមមានទំនុកចិត្តមកលើខ្លួនឯងក្នុងការផ្សព្វផ្សាយអាជីវកម្មនេះទៅកាន់អ្នកដទៃផងដែរ 그럼 자신감 있는 사람은 어떻게 그 태도를 취하겠습니까? ចាអញ្ចឹងតើយើងត្រូវធ្វើយ៉ាងណាដើម្បីបង្កើនទំនុកចិត្តសម្រាប់ខ្លួនឯង 자신감 있는 사람들의 어떤 행동은 바로 그 일에 대하여 재밌다는 것입니다. ចាអញ្ចឹងអ្នកដែលគាត់មានទំនុកចិត្តលើខ្លួនឯងការងាររបស់គាត់ក៏ចាប់ផ្ដើមគាត់មានអារម្មណ៍ថាអូគាត់សប្បាយក្នុងការធ្វើការងាររបស់គាត់នឹងដែរ 어떤 일이든 재미가 있어야만이 그 일을 연속적으로 할 수가 있습니다. អញ្ចឹងខ្ញុំអាចនិយាយបានថាមិនថាការងារអ្វីទេតើតែបុគ្គលនោះគាត់ពេញចិត្តគាត់សប្បាយនឹងការងារហ្នឹងទើបគាត់អាចបន្តធ្វើវាទៅមុខជាបន្តទៀតបាន 예를 들어 애터미 사업 자체를 해야 되는데 재미가 없어요. ឧទាហរណ៍ថាអ្នកទាំងអស់គ្នាត្រូវធ្វើអាជីវកម្មអាតូមីប៉ុន្តែអ្នកទាំងអស់គ្នាអត់មានចំណូលចិត្តក្នុងការធ្វើអាជីវកម្មហ្នឹងទេ 그냥 단지 내가 성공자가 되어서 잘 살겠다는 생각만으로 합니다. គឺគាត់ធ្វើដើម្បីតែគោលដៅមួយគាត់គឺគាត់ចង់ខ្លាយជាបុគ្គលជោគជ័យ 그러니까 재미가 없으니까 일은 하기 싫게 되겠죠. ក៏ប៉ុន្តែជាក់ស្ដែងគាត់អត់មានចំណូលចិត្តក្នុងការធ្វើអាជីវកម្មមួយហ្នឹងទេអញ្ចឹងបានន័យថាទោះបីជាគាត់ខំប្រឹងធ្វើក៏គាត់មិនអាចខ្លាយជាបុគ្គលជោគជ័យបានដែរ 그러면 그 재미가 없는 일을 갖다 끝까지 할 수 있을까요? ហើយមួយវិញទៀតសួរថាបើសិនជាអ្នកទាំងអស់គ្នាមិនមានចំណូលចិត្តក្នុងការងារហ្នឹងសួរថាអ្នកទាំងអស់គ្នាអាចធ្វើដល់ទីបញ្ចប់បានដែរឬទេ 재미가 있어야만이 그 일을 연속적으로 할 수가 있습니다. អញ្ចឹងត្រឡប់មកវិញគឺតើតែយើងមានចំណូលចិត្តមានចំណង់ចំណូលចិត្តទៅលើការងារមួយហ្នឹងទើបយើងអាចបន្តធ្វើវាដល់ទីបញ្ចប់បាន 그리고 재미가 있는 그 일들은 바로 자기가 일을 할 때 쉽게 일을 해냅니다. ហើយមួយវិញទៀតដើម្បីឲ្យយើងមានចំណង់ចំណូលចិត្តទៅលើការងារមួយហ្នឹងគឺយើងត្រូវកែប្រែឲ្យការងារមួយហ្នឹងវាคล้ายទៅជាការងារមួយដ៏ងាយស្រួលសម្រាប់ខ្លួនយើង 하나 예를 들어 보겠습니다. ខ្ញុំសូមលើកឧទាហរណ៍មួយ 우리 제품 팔기 위해서 그냥 파는 행동을 하는 것과 ឧទាហរណ៍ថាយើងជាអ្នកធ្វើអាជីវកម្មអញ្ចឹងយើងត្រូវតែលក់ផលិតផលអញ្ចឹងយើងមួយថ្ងៃខំតែក្នុងការលក់ផលិតផលមួយមុខឯង 내가 애터미 제품을 써보니까 너무나 좋아서 말한 그것은 큰 차이가 있습니다. ហើយមួយវិញទៀតគឺដោយសារតែផលិតផលនេះល្អយើងប្រើប្រាស់ខ្លួនឯងយើងឃើញថាផលិតផលនេះមានគុណភាពល្អមែនយើងចាប់ផ្ដើមផ្សព្វផ្សាយបន្តទៅអ្នកដទៃគឺមានលក្ខខណ្ឌពីរហ្នឹង 팔기 위해서 내가 노력을 한다라 되게 되면 그 자체는 팔리지 않을 때는 이 일을 하기가 싫어집니다. អញ្ចឹងឧទាហរណ៍ថាបើសិនជាយើងគ្រាន់តែចង់លក់ផលិតផលហើយយើងខំតែលក់ផលិតផលនៅពេលណាមួយដែលយើងលក់អត់ដាច់យើងចាប់ផ្ដើមមានអារម្មណ៍ថាអូការងារមួយហ្នឹងគឺអត់សុបាយសោះ 근데 단지 파는 것보다도 더 좋은 것은 내가 이 애터미 제품을 쓰는 것이 좋다는 것입니다. ក៏ប៉ុន្តែអ្វីដែលសំខាន់អ្នកទាំងអស់គ្នាត្រូវដឹងថាការលក់មិនសំខាន់ទេអ្វីដែលសំខាន់គឺយើងត្រូវដឹងពីគុណភាពផលិតផលនោះដោយខ្លួនឯងជាមុនសិន 애터미 제품이 좋으니까 자연스럽게 사람들에게 말을 하게 되죠.
ចាអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ផលិតផលនោះហើយឃើញថាវាល្អមែនអញ្ចឹងយើងប្រកាសជារីករាយក្នុងការផ្សព្វផ្សាយទៅកាន់អ្នកដទៃផងដែរ 나는 다니면서 계속해서 에템이라는 이 사업 자체를 전달하는 사람입니다. ដូចជាខ្ញុំអញ្ចឹងដែរខ្ញុំគិតថាអាជីពសម្រាប់ខ្ញុំអាជីវកម្មអាតូមីគឺជាអាជីវកម្មមួយដ៏មានន័យសម្រាប់ជីវិតខ្ញុំ 전달할 때는 저는 항상 즐겁게 말씀을 드립니다. ដូច្នេះហើយគឺខ្ញុំតែងតែមានសេចក្តីរីករាយសប្បុរសក្នុងការណែនាំអាជីវកម្មនេះទៅកាន់អ្នកដទៃ 예를 들어 어떤 분은 건강이 좋지 않다고 이야기를 해요. មានអតិថិជនរបស់ខ្ញុំខ្លះគឺគាត់និយាយមកកាន់ខ្ញុំថាសុខភាពគាត់អត់សូវល្អទេ 만약 여러분들에게 어떤 사람이 건강이 좋지 않다고 이야기를 합니다. 그럼 어떻게 대답을 해야 될까요? អញ្ចឹងសូមសួរទៅកាន់អ្នកទាំងអស់គ្នាវិញថាបើសិនជាមានអតិថិជនរបស់អ្នកទាំងអស់គ្នាមកនិយាយមកកាន់អ្នកទាំងអស់គ្នាថាសុខភាពគាត់អត់សូវល្អអញ្ចឹងតើអ្នកទាំងអស់គ្នានឹងឆ្លើយតបទៅកាន់គាត់យ៉ាងណាដែរ 그건 다름이 아니고 내가 해물 먹으니까 나도 너무나 건강이 좋아졌다는 것을 자랑을 하셔야 됩니다. អញ្ចឹងនៅពេលនោះគឺអ្នកទាំងអស់គ្នាត្រូវតែឆ្លើយតបទៅគាត់វិញដោយយើងសរសើរពីផលិតផលយើងថាខ្ញុំពីមុនក៏អញ្ចឹងដែរប៉ុន្តែបន្ទាប់ពីខ្ញុំបានទទួលហេមមកគឺសុខភាពខ្ញុំបានល្អប្រសើរជាងមុន 그런데 당당하게 우리가 그 내용을 자랑하고 쉽게 설명하다 보게 되면 사람들은 우리가 하는 말이 이끌려 들어옵니다. ចាអញ្ចឹងគឺនេះមិនមែនជាការផ្សព្វផ្សាយបំភ្លើសទេគឺជារឿងជាក់ស្ដែងដែលយើងមានបទពិសោធន៍ផ្ទាល់ខ្លួនអញ្ចឹងនៅពេលដែលយើងប្រាប់ទៅកាន់គាត់គឺគាត់នឹងចាប់ផ្ដើមចាប់អារម្មណ៍ទៅលើផលិតផលដែលយើងបានណែនាំគាត់នឹងឯង 그리고 사업을 하는 우리 자신들은 항상 얼굴에는 미소가 있어야 됩니다. ហើយមួយវិញទៀតនៅអ្វីដែលសំខាន់ជាងនោះទៅទៀតគឺទឹកមុខរបស់យើងគឺត្រូវតែមានស្នាមញញឹមជាប់ជានិច្ច 자, 생각해 보십시오. 생각해 보십시오. សូមអ្នកទាំងអស់គ្នាគិតមើលថា 내가 물건을 팔기 위해서 고통스럽게 얼굴 찡그리고 나가게 되면 팔리겠습니까? សួរថាបើសិនជាយើងទៅលក់ផលិតផលហើយមុខយើងជ្រួញចោលមុខជូរនឹងសួរថាអ្នកណាគេចង់ទិញដែរឬទេ 얼굴 표정 이렇습니다. បើសិនជាធ្វើមុខដូចខ្ញុំហ្នឹងតើគេទិញដែរឬទេ 이렇게 나갑니다. ចាគឺចោលចោលរហូត 그냥 제품 팔려고. ទៅលក់ផលិតផលប៉ុន្តែមុខគឺជ្រួញចិញ្ចើមរហូត 한국말에 이런 말이 있어요. 웃는 얼굴에는 침을 못 뱉는다는 말이 있습니다. ចានៅក្នុងពាក្យស្លោកកូរ៉េមួយគឺគេតែងតែនិយាយថាមិនមានមនុស្សណាដែលស្ដោះទឹកមាត់ដាក់អ្នកដែលញញឹមដាក់ខ្លួនឯងទេ 우리는 에테미 사업에 대한 전반적인 내용을 알고 그리고 여러분들의 꿈을 거기에 부합시키게 되게 되면 자연스럽게 웃음이 나오게 되어 있습니다. ហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាអាចរក្សាស្នាមញញឹមនៅលើទឹកមុខបានដរាបណាអ្នកទាំងអស់គ្នាយល់ពីអាជីវកម្មមួយនេះហើយអ្នកទាំងអស់គ្នាពេញចិត្តក្នុងការធ្វើអាជីវកម្មមួយនេះ 얼굴에 웃음이 띄고 그리고 여러분들의 만약에 건강이 더 좋아지고요. 그리고 피부가 아름답게 되게 되면 어떻게 될까요? ហើយយើងមានស្នាមញញឹមហើយសុខភាពយើងក៏ល្អប្រសើរជាងមុនបន្ថែមពីហ្នឹងបើសិនជាស្បែកមុខយើងចាប់ផ្ដើមស្អាតជាងមុនទៀតតើនឹងទៅជាយ៉ាងណាដែរ 얼굴이 반짝반짝 빛이 나고 예쁩니다. អញ្ចឹងគឺយើងនឹងក្លាយទៅជាមនុស្សមួយដែលស្រស់ស្អាតខ្លាំងមែនទែន 그리고 얼굴에는 건강미가 넘칩니다. 건강이 넘칩니다. 얼굴에는. ចាហើយនៅពេលដែលស្បែកមុខយើងស្អាតគឺស្មើនឹងស្បែកមុខយើងមានសុខភាពល្អនឹងឯង 그러면 상대방들은 궁금하죠. ហើយនៅពេលដែលគេឃើញយើងបែបនោះអ្នកដែលនៅជុំវិញយើងគាត់នឹងចាប់ផ្ដើមឆ្ងល់ថាយើងធ្វើអីបានយើងស្អាតអញ្ចឹង 아니 내가 알고 있는 이 사람은 평소에 그런 사람이 아닌데 왜 이래 됐을까? ពីព្រោះពីមុនមកគេអត់ដែលឃើញយើងស្រស់ស្អាតអញ្ចឹងហើយអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរខ្លួនឯងគឺគេនឹងចាប់ផ្ដើមឆ្ងល់ថាមនុស្សហ្នឹងពីមុនដូចមិនមែនអញ្ចឹងទេហេតុអីបានឥឡូវស្អាតម៉េះ 한국에서는 갑자기 피부가 좋아지게 되면 듣는 말들이 있습니다. ហើយដូចនៅប្រទេសកូរ៉េជាក់ស្ដែងនៅពេលដែលមនុស្សម្នាក់ហ្នឹងគាត់បានផ្លាស់ប្ដូរស្បែកមុខរបស់គាត់គឺគេតែងតែសួរតគ្នាថាម្នាក់ហ្នឹងធ្វើអី 그건 다름이 아닌 병원에서 수술했니? ហើយជាភាគច្រើននៅពេលដែលឃើញមុខស្អាតគឺគេតែងតែសួរថាអ្នកឯងបានទៅវះកាត់មុខមែន 그런 형식으로 우리들에게 관심을 가지게 되어 있습니다. អញ្ចឹងនៅពេលទោះបីជាគេសួរអញ្ចឹងក៏ពិតមែនប៉ុន្តែក្នុងចិត្តគេគឺគេចាប់ផ្ដើមចាប់អារម្មណ៍ជាមួយនៅលើស្បែកមុខរបស់យើងហ្នឹងឯង 그러면 이 사업은 철저하게 누구부터 시작하냐 바로 자신부터 출발하는 것입니다. អញ្ចឹងត្រង់ចំណុចនេះខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាថាអាជីវកម្មមួយនេះគឺមិនមែនចាប់ផ្ដើមពីអ្នកណាទេគឺចាប់ផ្ដើមពីខ្លួនយើងផ្ទាល់ហ្នឹងឯង 어떤 사람은 스폰서가 있다 없다라고 하는 그 차이로 지금 사업이 된다 안 된다고 표현합니다. មានអ្នកខ្លះគឺគាត់តែងតែយល់ច្រឡំថាអាជីវកម្មរបស់គាត់គឺអាចរលូនបានទៅមុខតើតែមាន sponsor ជួយគាត់ 그러면 우리는 과거를 생각해 봐야 됩니다. អញ្ចឹងការគិតបែបហ្នឹងគឺខ្ញុំអាចនិយាយបានថាមិនមែនជាការគិតដែលត្រឹមត្រូវនោះទេ 우리 에테미의 창업자인 박항일 회장님의 처음 상태를 우리는 생각해 보셔야 됩니다. គឺអ្នកទាំងអស់គ្នាត្រូវតែគិតពីគោលយុទ្ធសាស្ត្រគ្រប់គ្រងរបស់លោកអគ្គនាយកដែលគាត់ជាអ្នកបង្កើតក្រុមហ៊ុននេះផ្ទាល់ 회장님께서 처음으로 이 사업을 시작할 때에는 주변에 사람이 있었을까요? អញ្ចឹងសូមសួរថានៅពេលដែលលោកអគ្គនាយកចាប់ផ្ដើមអាជីវកម្មចាប់ផ្ដើមក្រុមហ៊ុននេះដំបូងសួរថាគាត់មានអ្នកស្គាល់នៅជុំវិញគាត់ច្រើនដែរឬទេ 아무도 없었습니다. គឺអត់មានច្រើនទេ 회장님께서 한 번은 이렇게 이야기하셨습니다.
ខ្ញុំចាំបានថាមានពេលមួយលោកអគ្គនាយកបកខណ្ឌគីធ្លាប់និយាយបែបនេះថា 자기 휴대폰 속에 있는 이름의 명단 개수는 약 2,000개가 있었다고 말씀하셨습니다. គឺគាត់បាននិយាយថាអ្នកដែលមានឈ្មោះនៅក្នុងលេខទូរស័ព្ទរបស់គាត់ដែលគាត់បានសេវឈ្មោះហ្នឹងគឺមានប្រហែលជា2000នាក់ 2,000명의 명단이 회장님의 손에 있었어요. អញ្ចឹងស្មើនឹងគាត់ស្គាល់មនុស្ស2000នាក់ដែលគាត់បានសេវនៅក្នុងទូរស័ព្ទដៃរបស់គាត់ហ្នឹង 그 명단에 있는 사람들은 회장님께서 전부 다 전화를 해서 에테미에 대하여 말씀을 하셨습니다. ហើយនៅពេលដែលលោកអគ្គនាយកចាប់ផ្ដើមក្រុមហ៊ុននេះដំបូងគឺគាត់បានតាក់ទងទៅកាន់មនុស្ស2000នាក់ដែលគាត់បានសេវនៅក្នុងលេខទូរស័ព្ទគាត់នឹងឯង 2,000명에게 전화를 했을 때 과연 거기서 몇 명이나 회장님에게 다가왔을까요? អញ្ចឹងសួរថាក្នុងចំណោម2000នាក់ដែលគាត់បានតាក់ទងនឹងទៅហ្នឹងសួរថាមានមនុស្សប្រមាណអ្នកដែលឆ្លើយតបមកកាន់គាត់វិញ 단 한 명도 없었습니다. សូម្បីតែម្នាក់ក៏គ្មានផង 왜냐하면은 그 주변에 있는 사람들은 회장님의 상황을 알고 있었기 때문에 그렇습니다. ពីព្រោះនៅពេលនោះគឺគេដឹងពីស្ថានភាពរបស់លោកអគ្គនាយកយើងថាគាត់កំពុងតែដុនដាប 박한길 회장님의 그 당시의 모습은 아픈 몸을 가지고 있었습니다. យើងសូមកលេចទៅមើលស្ថានភាពរបស់លោកអគ្គនាយកនៅពេលនោះគឺគាត់កំពុងតែមានជំងឺជាប់ខ្លួន 그리고 한국에서도 신용이 파산된 상태에서 아무것도 없는 상태였습니다. ហើយគាត់ក៏คล้ายទៅជាបុគ្គលដែលជំពាក់បំណុលធនាគារផងដែរ 그리고 타고 다니는 차는 280만이라고 하는 카니발이 전부였습니다. ហើយគាត់មានតែឡានកញ្ចាស់ Carnival មួយតែប៉ុណ្ណោះ 그럼 그 상황을 누가 잘 알 것 같아요? 그 상황을 누가 잘 알 것 같습니까? អញ្ចឹងសួរថាក្នុងស្ថានភាពហ្នឹងតើអ្នកមនុស្សជុំវិញគាត់មិនដឹងពីស្ថានភាពរបស់គាត់ទេឬយ៉ាងណាគេប្រកាសជាដឹងច្បាស់ថាគាត់កំពុងស្ថិតនៅស្ថានភាពបែបណា 그 상황을 잘 아는 것은 바로 주변에 있는 사람들입니다. ចាអញ្ចឹងអ្នកដែលដឹងច្បាស់ជាងគេគឺអ្នកដែលនៅជុំវិញគាត់នឹងឯងដឹងពីស្ថានភាពគាត់ច្បាស់ 주변에 사람들이 박강 회장님의 상태를 보니까 도대체 하시는 말씀 믿을 수가 없다는 거예요. អញ្ចឹងនៅពេលដែលគាត់ខលទៅគេណែនាំអំពីអាជីវកម្មនេះទៅកាន់អ្នកដែលគាត់ស្គាល់ហ្នឹងគឺគេស្ដាប់មិនចូលទៅជាគេនោះទេ 그런 상황에서 2,000명에게 전화를 돌렸지만 아무도 반응을 보이질 않았습니다. ដូច្នេះហើយបានជាគាត់បានខលទៅកាន់មនុស្សរហូតទៅដល់2000នាក់ប៉ុន្តែគ្មានសូម្បីតែម្នាក់ដែលឆ្លើយតបមកកាន់គាត់វិញ 그러나 결론은 어떻게 되었습니까? ក៏ប៉ុន្តែយើងត្រឡប់មកគិតពីខ្លួនយើងវិញតើយើងយ៉ាងណាដែរ 이 에테미가 지금 성공했습니까? 실패했습니까? តើអ្នកទាំងអស់គ្នាកំពុងតែជោគជ័យឬក៏បរាជ័យនៅក្នុងអាជីវកម្មមួយនេះ 성공했습니다. ខ្ញុំជឿថាអ្នកទាំងអស់គ្នាកំពុងតែជោគជ័យនៅក្នុងអាជីវកម្មមួយនេះ 에테미 사업 자체가 회장님으로 출발해서 성공했으니까 여러분이나 나가 여기 있다는 뜻입니다. ពីព្រោះអាជីវកម្មមួយនេះគឺចាប់ផ្ដើមដោយលោកអគ្គនាយកបកខណ្ឌគីលអញ្ចឹងលោកអគ្គនាយកបកខណ្ឌគីលបានជោគជ័យអញ្ចឹងអ្នកទាំងអស់គ្នាដែលធ្វើអាជីវកម្មមួយនេះគឺដាច់ខាតត្រូវតែជោគជ័យ 그러면 한 사람이 가지고 있는 그 꿈과 간절함 그리고 그 행동 자체는 어마어마한 결과를 나타낸다는 겁니다. ហើយមួយវិញទៀតអ្នកទាំងអស់គ្នាត្រូវតែដឹងថាធម៌ពលនៃក្តីសុបិនដែលអ្នកទាំងអស់គ្នាមានគឺអស្ចារ្យខ្លាំងមែនទែនហើយធម៌ពលនោះឯងដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមអាជីវកម្មមួយនេះហើយខំប្រឹងឲ្យអស់ពីលទ្ធភាពនៅក្នុងអាជីវកម្មមួយនេះ 그러므로 우리가 갖고 있는 이 작은 꿈들은 절대로 사람들이 우리를 무시할 수 있는 것이 아니라는 것입니다. ហើយមួយវិញទៀតក្តីសុបិនដែលអ្នកទាំងអស់គ្នាមានបច្ចុប្បន្នទោះបីជាវាតូចក៏ពិតមែនក៏ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវដឹងថាក្តីសុបិនមួយនោះគឺគ្មានអ្នកណាអាចមើលស្រាលអ្នកទាំងអស់គ្នាបានឡើយ 지금은 여러분께서는 스스로 간에 자기 환경을 이렇게 생각할 수 있습니다. ខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាដែលកំពុងស្ថិតនៅស្ថានភាពដែលលំបាកគឺគាត់ប្រកាសជាគិតពីស្ថានភាពខ្លួនឯង 내 주변을 바라보니까 나에게는 어떤 도움을 주는 사람이 없습니다. ហើយនៅពេលដែលយើងកលេចទៅមើលជុំវិញយើងក៏គ្មានអ្នកណាដែលគាត់អាចផ្ដល់ជំនួយឲ្យយើងបានដែរ 그리고 수많은 사람들은 내가 하고자 하는 일에 대하여 동의를 하지 않습니다. ហើយមនុស្សភាគច្រើនសូម្បីតែគ្រួសាររបស់ខ្ញុំក៏មិនយល់ស្របទៅលើអាជីវកម្មដែលខ្ញុំកំពុងតែធ្វើនេះដែរ 그리고 내가 이루고자 하는 그 꿈에 대해서도 그분들은 도대체 인정을 하지 않습니다. ហើយមនុស្សដែលនៅជុំវិញខ្ញុំហ្នឹងក៏មិនទទួលស្គាល់ក្តីសុបិនដែលខ្ញុំកំពុងតែមាននឹងដែរ 그런 분이 만약에 우리들에게 도움을 주지 않는다 할지라도 우리는 실패할까요? អញ្ចឹងសួរថាទោះបីជាគ្មានពួកគាត់ជឿជាក់លើក្តីសុបិនរបស់យើងគ្មានពួកគាត់ជួយយើងសួរថាអាជីវកម្មរបស់យើងត្រូវតែបរាជ័យឬក៏យ៉ាងណា 그렇지 않습니다. 우리는 실패할 수가 없습니다. គឺមិនបែបនោះទេដាច់ខាតយើងមិនបរាជ័យនោះទេ 그 표본은 바로 우리 회장님께서 먼저 이 길을 걸어가셨고 ខ្ញុំតែងតែនិយាយម្ដងហើយម្ដងទៀតគឺអាជីវកម្មមួយនេះមិនបរាជ័យដោយសារតែលោកអគ្គនាយកគឺបានជោគជ័យរួចជាស្រេចហើយ 또 그분을 바라봤던 많은 사업자들은 또한 그분의 길을 걸어갔습니다. ហើយជាក់ស្ដែងយើងក៏បានឃើញម្ចាស់សមាជិកអាជីវកម្មជាច្រើនដែលគាត់ទទួលបានជោគជ័យនៅក្នុងសាខាកូរ៉េ 그러면 여러분들께서도 똑같은 그 길을 따라가시면 됩니다. អញ្ចឹងផ្លូវដែលជោគជ័យហ្នឹងគឺគាត់បានរៀបចំសម្រាប់អ្នកទាំងអស់គ្នារួចហើយអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែដើរទៅតាមផ្លូវជោគជ័យដែលគាត់បានរៀបចំនោះគឺជាការស្រេច 제가 12년 전에 사업을 시작했을 때는 이러한 형식의 지사도 이 센터가 없었습니다.
សម្រាប់ខ្ញុំកាលពី12ឆ្នាំមុនដែលខ្ញុំចាប់ផ្ដើមអាជីវកម្មនេះដំបូងគឺខ្ញុំមិនមានសូម្បីតែមជ្ឈមណ្ឌល 다시 말해서 회사가 그 당시에는 계속 성장하는 상태였기 때문에 이런 모습을 갖추지는 못했었습니다. ហើយសូម្បីតែសាខាធំនៅប្រទេសកូរ៉េក៏មិនទាន់មានទីកន្លែងច្បាស់លាស់ផងដែរ 그러나 많은 사람들은 없는 것에서부터 시작하여 바로 있는 것을 만들었습니다. ក៏ប៉ុន្តែជាក់ស្ដែងគឺយើងចាប់ផ្ដើមពីសូន្យរហូតដល់យើងបង្កើតបានក្រុមហ៊ុនមួយដ៏ធំ 어떤 면에서는 캄보디아 지사에 와보니 제가 처음에 시작했던 그 상황보다는 더 낫다는 생각이 듭니다. ហើយនៅពេលដែលខ្ញុំបានមកដល់ប្រទេសកម្ពុជាខ្ញុំមើលឃើញថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺល្អប្រសើរជាងពេលដែលខ្ញុំចាប់ផ្ដើមដំបូងនៅក្នុងប្រទេសកូរ៉េទៅទៀត 그것은 다름이 아니고 이렇게 캄보디아 지사가 있어서 여러분들이 올 수 있는 장소가 있다는 뜻입니다. គឺដោយសារតែអ្នកទាំងអស់គ្នានៅសម្រាប់ប្រទេសកម្ពុជាយើងគឺយើងមានសាខានិងមានមជ្ឈមណ្ឌលនៅទីនេះផ្ទាល់ដើម្បីឲ្យសមាជិកគាត់អាចអញ្ជើញមកសាខាផ្ទាល់ក៏ដូចជាអញ្ជើញមកចូលរួមកម្មវិធីជាច្រើននៅតាមមជ្ឈមណ្ឌល 그럼 우리에게 남은 과제는 뭘까요? 남은 숙제는 뭘까요? អញ្ចឹងតើទូនាទីបន្ទាប់ទៀតរបស់យើងនឹងជាអ្វីដែរ 그것은 다름이 아니고 바로 내가 가지고 있는 그 꿈에 대한 그 간절함을 이루기 위한 행동이 수반되어야 됩니다. ចាអញ្ចឹងការងារបន្ទាប់ដែលអ្នកទាំងអស់គ្នាត្រូវធ្វើនោះគឺត្រូវសម្ដែងវាចេញជាសកម្មភាពនៅក្តីសុបិនរបស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាកំពុងតែមាននឹងឯង 그러면 꿈이 있고 행동만 있다 해서 모든 것은 또한 되는 것은 아닙니다. ហើយមួយវិញទៀតមិនថាពេលដែលយើងមានក្តីសុបិនហើយយើងធ្វើវាចេញជាសកម្មភាពហើយមិនអាចប្រកាសថាវានឹងអាចសម្រេចបាន 100% នោះទេ 행동을 취하더라도 어떠한 행동을 취하냐가 가장 중요합니다. ពីព្រោះនៅពេលដែលអ្នកទាំងអស់គ្នាបញ្ចេញវាជាសកម្មភាពនោះអ្វីដែលសំខាន់តើអ្នកទាំងអស់គ្នានឹងបញ្ចេញជាសកម្មភាពបែបណាអញ្ចឹងអាសកម្មភាពបែបណានឹងហើយដែលវាអាចសម្រេចថាអ្នកទាំងអស់គ្នាអាចសម្រេចក្តីសុបិននឹងឬក៏អត់ 그러면 행동을 취하는 부분에 있어서 가장 중요한 단어를 제가 설명드리겠습니다. អញ្ចឹងខ្ញុំសូមពន្យល់ពីលក្ខខណ្ឌកលឹះខ្លះៗអំពីក្នុងការដែលយើងបញ្ចេញយកក្តីសុបិនរបស់យើងបញ្ចេញជាសកម្មភាពនឹងឯង 그러면 여기서 행동을 대한 그 부분을 말씀드리기 전에 여러분들께서 애터미 사업이 되는 그 이유를 제게 한번 설명해 보십시오. ចាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពន្យល់ពីមូលហេតុដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមអាជីវកម្មអាតូមីមកកាន់ខ្ញុំ 여러분 보실 때 애터미 사업은 어떤 이유로 된다라는 것을 한 단적인 예로 한번 들어보십시오. 어떻게 하면 사업이 되는지에 대해 한번 말씀해 주십시오. ចាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអ្នកណាម្នាក់ក៏បានដែរពន្យល់មកកាន់ខ្ញុំថាតើយើងត្រូវធ្វើអាជីវកម្មមួយនេះបែបណាទើបយើងអាចទទួលជោគជ័យបាន 네, 아무나 손들어서 한번 이야기해 보십시오. ចាសម្រាប់អ្នកដែលចង់ចែករំលែកអាចធ្វើការលើកដៃបាន 네. 성공하신 스폰서님의 이제 복제하는 복제요. 오케이. 감사합니다. 자,សូមអរគុណ 예. 성공의 8단계 중에서 제일 마지막이 바로 복제죠. ចាអញ្ចឹងនេះគឺជាលក្ខខណ្ឌមួយនៅក្នុង8ចំណុចស្នូលណា 그러면 복제 중에서 가장 중요한 한 단어를 또 말씀드리겠습니다. អញ្ចឹងគឺខ្ញុំក៏គិតបែបនោះដែរគឺការដែលយើងធ្វើតាមបុគ្គលដែលជោគជ័យមុនយើងហ្នឹងគឺជារឿងដែលសំខាន់ 성공하는 그 복제 중에서 가장 중요한 것은 다름이 아닌 바로 누적이라는 단어입니다. 누적 쌓이다. ចាអញ្ចឹងការដែលយើងធ្វើតាមបុគ្គលជោគជ័យណាម្នាក់បានន័យថាពេលដែលយើងធ្វើយូរទៅអាការដែលយើងធ្វើហ្នឹងគឺវានឹងកើនឡើងម្ដងបន្តិច 여러분들이 누적이라는 게임 아시죠? យើងប្រកាសជាដឹងហើយអំពីការកើនឡើងម្ដងបន្តិច 누적이라는 게 자체는 이 하나 위에 하나를 쌓는 것입니다. ចាអញ្ចឹងការកើនឡើងម្ដងបន្តិចហ្នឹងគឺប្រៀបដូចជាវីតាមីន C នេះអញ្ចឹងបានន័យថាយើងមានមួយហើយយើងមានមួយនៅពីលើហ្នឹងទៀត 그리고 또 하나를 더 쌓는 것입니다. ហើយបន្ទាប់មកយើងដាក់មួយពីលើហ្នឹងទៀត 누적이라는 말을 다른 말로 표현하자게 되면 저축이라는 개념으로도 설명할 수 있습니다. ហើយខ្ញុំអាចបញ្យល់ឲ្យកាន់តែងាយស្រួលជាងនេះបន្តិចទៀតបាន 여러분께서 돈을 벌게 되게 되면 은행에 저축을 하죠. ឧទាហរណ៍ថានៅពេលដែលយើងរកចំណូលបានយើងប្រកាសជាយកទៅសន្សំក្នុងធនាគារ 그럼 저축의 금액의 액수에 따라서 많은 사람들은 부자가 되기도 하고 가난하게 되기도 합니다. ចាអញ្ចឹងចំនួនដែលយើងយកទៅសន្សំក្នុងធនាគារហ្នឹងបើសិនជាវាកើនឡើងកាន់តែច្រើនឡើងនោះយើងនឹងខ្លាយទៅជាបុគ្គលអ្នកមាន 애터미의 성공자들의 모습들은 다름이 아니고 많은 회원들이 누적되어 있습니다. ចាអញ្ចឹងមូលហេតុដែលសមាជិកអាជីវកម្មរបស់អាតូមីគាត់ទទួលបានជោគជ័យគឺដោយសារតែគាត់មានសមាជិកដែលកើនឡើងមិនកំណត់ហ្នឹងឯង 그러면 성공의 반대말은 실패라고 볼 수 있는데요. 실패자들은 어떤 모습이냐? 회원들이 누적되질 않습니다.
ចាអញ្ចឹងពាក្យផ្ទុយពីភាពជោគជ័យគឺការបរាជ័យអញ្ចឹងភាពបរាជ័យនឹងបានមកពីណាយើងអាចនិយាយបានថាគឺដោយសារតែគាត់មិនមានសមាជិកកើនឡើងជាប្រចាំនឹងឯង 이거는 굉장히 간단한 공식입니다. វាមិនមែនជាអ្វីដែលយើងពិបាកយល់នោះទេ 누적이라는 개념은 플러스 개념입니다. ចាអញ្ចឹងគឺការដែលយើងកើនឡើងម្ដងបន្តិចហ្នឹងគឺប្រៀបដូចជាមេគុណមេបូកអញ្ចឹង 그리고 누적이 되지 않는다는 그 자체는 마이너스 개념입니다. ហើយការដែលយើងមិនមានសមាជិកកើនឡើងជាប្រចាំហ្នឹងបានន័យថាគឺស្មើនឹងមេដក 그러면 에테미 사업 자체를 타 네트워크와 비교해 보게 되면 차이점이 뭐냐? 바로 우리는 누적이 되는 게임입니다. ចាអញ្ចឹងបើសិនជាយើងប្រៀបធៀបអាជីវកម្មអាតូមីទៅនឹងអាជីវកម្មទីផ្សារបណ្ដាញដទៃគឺចំណុចពិសេសរបស់អាជីវកម្មយើងដោយសារតែយើងអាចបង្កើនសមាជិកនៅខាងក្រោមខ្សែយើងដោយគ្មានដែនកំណត់ហ្នឹងឯង 하나 예를 들어 보겠습니다. ខ្ញុំសូមលើកឧទាហរណ៍មួយ 우리는 매출이 일어나게 되게 되면 늘 누적이 되죠. ហើយនៅពេលដែលយើងដូចជារាល់ថ្ងៃអញ្ចឹងអ្នកនរគ្នាធ្វើអាជីវកម្មមួយនេះគឺដើម្បីយើងបង្កើតចំណូលបានគឺយើងត្រូវតែមានសមាជិកយើងកើនឡើងក្នុងខ្សែក្រុមហ្នឹងឲ្យបានកាន់តែច្រើន 그 누적되어진 그 자체를 보셨습니까? តើអ្នកនរគ្នាបានឃើញពីការដែលកើនឡើងរបស់សមាជិកអ្នកនរគ្នាដោយមិនថយចុះទៅវិញនៅ 이미 그것은 전산상에서 누적되어지는 것을 우리에게 다 보여주고 있습니다. ចាដោយសារតែនៅក្នុងប្រព័ន្ធរបស់ក្រុមហ៊ុនអ្នកនរគ្នាអាចដឹងហើយថាក្នុងសមាជិកក្រុមខ្សែអ្នកនរគ្នាបានកើនឡើងប៉ុណ្ណា 아다시피 어제 매출이 일어났습니다. ឧទាហរណ៍ថាម្សិលមិញគឺអ្នកនរគ្នាបានទទួលកម្រៃជើងសារ 그리고 오늘도 매출이 일어났습니다. ហើយថ្ងៃនេះក៏កម្រៃជើងសារអ្នកនរគ្នាបានកើនឡើងដែរ 그리고 내일도 매출이 일어났습니다. ហើយថ្ងៃស្អែកទៀតក៏បានន័យថាយើងមិនកាត់កម្រៃជើងសាររាល់ថ្ងៃត្រូវទេ 그리고 또한 1월 달에도 매출이 일어났습니다. 1월 달. ហើយខែមួយក៏យើងទទួលបានកម្រៃជើងសារហើយដែរ 그리고 2월 달에도 매출이 일어났습니다. ហើយខែ2ក៏យើងទទួលបានកម្រៃជើងសារហើយដែរ 그럴 때마다 달별로 일어나던 우리 회사의 어떤 그 시스템은 바로 누적을 시켜서 그 포인트를 없애질 않는다는 뜻입니다. ចាអញ្ចឹងបានន័យថាដោយសារតែយើងមានសមាជិកកើនឡើងជាលំដាប់ឬក៏ជាប្រចាំនឹងឯងបានយើងអាចកាត់កម្រៃជើងសារ 그러면 경험상 어떻습니까? 경험상 អញ្ចឹងតើសម្រាប់អ្នកនរតាមរយៈបទពិសោធន៍អ្នកនរគ្នាយ៉ាងណាដែរ 저도 초창기 사업을 할 때도 제가 30만 대 30만이라는 7급을 받기 위해서는 약 한 달이라는 시간을 보냈습니다. សម្រាប់ខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមអាជីវកម្មដំបូងគឺដើម្បីនឹងបង្កើត30ម៉ឺនសងខាងហ្នឹងគឺខ្ញុំត្រូវចំណាយពេលរហូតដល់មួយខែ 그것은 지금 출발하는 사람도 저와 똑같은 상황일 것입니다. ហើយខ្ញុំជឿជាក់ថាសមាជិកដែលចាប់ផ្ដើមដំបូងក៏ប្រកាសជាជួបបញ្ហាដូចខ្ញុំដែរ 그래서 에테미 사업에 있어서 되는 그 이유는 바로 이 점수 자체가 계속해서 누적이 되어서 결국엔 수당을 준다는 것입니다. ក៏ប៉ុន្តែមូលហេតុដែលអាជីវកម្មមួយនេះអាចជោគជ័យបានគឺដោយសារតែបន្ទុកនោះគឺមិនថយចុះទេគឺនឹងកើនឡើងរហូតសម្រាប់បន្ទុកផ្ទាល់ខ្លួន 근데 타 네트워크에서는 그렇게 하질 않습니다. ក៏ប៉ុន្តែសម្រាប់អាជីវកម្មទីផ្សារបណ្ដាញដទៃគឺមិនធ្វើដូចយើងនោះទេ 타 네트워크에서는 항상 월간으로 정산해서 1일 되게 되면 다시금 출발하도록 해놨습니다. ដោយសារតែបើយើងមើលទៅលើ system នៃក្រុមហ៊ុនទីផ្សារបណ្ដាញដទៃបានន័យថារៀងរាល់ចុងខែគឺគេនឹងកាត់កម្រៃជើងផ្សារហើយបន្ទុកផ្ទាល់ខ្លួនគឺនឹងទៅជា0វិញ 제가 에테미 만나기 전에 어떤 다른 네트워크를 하신 분께서 저에게 사업적인 소개를 하신 적이 있습니다. មុនដែលខ្ញុំចាប់ផ្ដើមអាជីវកម្មអាតូមីខ្ញុំចាំបានថាមានបុគ្គលម្នាក់គាត់មកណែនាំខ្ញុំអំពីទីផ្សារបណ្ដាញដទៃ 그분께서 자기가 하고 있는 네트워크 사업을 한번 알아보라고 저를 세미나장에 데려간 적이 있습니다. គាត់បាននាំខ្ញុំទៅចូលរួមសិក្ខាសាលារបស់គេដើម្បីឲ្យខ្ញុំស្វែងយល់ពីអាជីវកម្មទីផ្សារបណ្ដាញមួយនោះ 그것은 전 세계에서 가장 유명한 A사라는 회사입니다. ហើយក្រុមហ៊ុនទីផ្សារបណ្ដាញនោះគឺជាក្រុមហ៊ុនទីផ្សារបណ្ដាញដែលល្បីលំដាប់ថ្នាក់អន្តរជាតិដែរដែលយើងអាចនិយាយបានថាគឺជាក្រុមហ៊ុន A ខ្ញុំអាចហៅថាក្រុមហ៊ុន A 그때 그 강의장에 갔을 때 저는 어디에 앉아 있었냐 말하면 제일 앞에 앉아 있었습니다. ហើយនៅថ្ងៃដែលខ្ញុំចូលរួមសិក្ខាសាលានោះគឺខ្ញុំចាំបានថាខ្ញុំបានអង្គុយមុខគេតែម្ដង 그리고 바로 옆에는 집사람도 함께 앉아 있었죠. ហើយគ្រួសាររបស់ខ្ញុំក៏គាត់បានអង្គុយជិតខ្ញុំដែរ 그리고 그 강의가 하는 내용들을 나는 면밀하게 들었습니다. ហើយខ្ញុំបានខំប្រឹងយកចិត្តទុកដាក់ក្នុងការស្ដាប់ការបង្រៀនរបស់គេនៅក្នុងសិក្ខាសាលានោះ 그리고 그 앞에는 마케팅 플랜 자체를 이렇게 현수막으로 해놓은 것이 있었습니다. ហើយនៅពេលនោះខ្ញុំចាំបានថាមានបុគ្គលិកគេបានឡើងទៅណែនាំអំពីផែនការទីផ្សារ 그 속에서 제가 2시간 가까이를 강의 듣고 나왔습니다. ហើយខ្ញុំបានស្ដាប់ការបង្រៀនរបស់គេរយៈពេល2ម៉ោងហើយខ្ញុំក៏បានចេញមកវិញ 그리고 집사람과 함께 집을 가면서 제가 집사람에게 물어봤죠. ហើយខ្ញុំពេលដែលត្រឡប់ទៅផ្ទះវិញខ្ញុំក៏បានសួរទៅកាន់ប្រពន្ធខ្ញុំបែបនេះថា 당신은 그 A 회사에 대한 그 마케팅 어떻게 생각하느냐? តើអូនគិតយ៉ាងណាដែរចំពោះផែនការទីផ្សារដែលគេបានបង្យល់នឹង 그럴 때 집사람은 난 몰라 이렇게 이야기하더라고요.
나는 모르겠다. ហើយពេលនោះប្រពន្ធរបស់ខ្ញុំក៏បានឆ្លើយថាខ្ញុំស្ដាប់ហើយប៉ុន្តែដូចជាអត់យល់អត់ដឹងថាគេនិយាយពីអីសោះ 근데 저는 집사람에게 말을 했습니다. ហើយខ្ញុំក៏បាននិយាយទៅកាន់ប្រពន្ធខ្ញុំថា 그 사업을 하면 안 된다. យើងដាច់ខាតមិនត្រូវធ្វើអាជីវកម្មមួយនឹងទេ 그리고 나는 한 번의 강의 속으로 강의에서 그 회사가 어떻게 컸는지를 나는 비밀을 알았다. ពីព្រោះនៅពេលដែលបងបានស្ដាប់ការបញ្យល់របស់គេហ្នឹងគឺបងបានដឹងហើយថាអាជីវកម្មមួយហ្នឹងគឺជាទម្រង់អាជីវកម្ម 그것은 다름이 아닌 그곳에는 누적이 없었어요. ដោយខ្ញុំបានជម្រាបចឹងនៅក្រុមហ៊ុនទីផ្សារបណ្ដាញមួយនោះគឺបន្ទុកមិនកើនឡើងជាប្រចាំទេបើន័យថារៀងរាល់ខែគឺគេតែងតែកាត់កម្រៃជើងសារហើយបន្ទុកផ្ទាល់ខ្លួននឹងខ្លាយជា0វិញ 그 A사의 마케팅을 보게 되게 되면 한 달간 매출을 20만 PB까지를 인정을 해줍니다. ហើយបន្ទុកដែលគេអាចកាត់កម្រៃជើងសារបាននោះមួយចំហៀងត្រឹមតែ200,000បន្ទុកទេ 그러면 우리 같은 경우는 어떻습니까? ចុះសម្រាប់អាជីវកម្មយើងវិញយ៉ាងណាដែរ 우리 또한 20만 포인트를 갖다 일으키기 위해서 날마다 열심히 물건을 전달했었죠. អញ្ចឹងបើសិនជាយើងដូចគេប្រកាសជាយើងនឹងខំប្រឹងលក់តែផលិតផលដើម្បីបង្កើតបាន200,000សងខាង 근데 그 A사는 20만 포인트가 되지 않았다는 이유로 그거를 다시금 제로로 시키고 그 다음 달 0으로 시작합니다. ហើយសម្រាប់ក្រុមហ៊ុនទីផ្សារបណ្ដាញមួយនោះផងដែរក្នុងលក្ខខណ្ឌរបស់គេបើសិនជាក្នុងមួយខែនឹងយើងអត់អាចបង្កើតបានឲ្យគ្រប់200,000សងខាងទេឧបមាថាមួយខាងយើងមានតែ180,000អញ្ចឹងដាច់ខែបើសិនជាយើងអត់អាចបំពេញ200,000ទេបានន័យថាគេនឹងកាត់ចោលទាំងអស់តែម្ដង 그 말은 다른 말이 아니라 여러분께서 19만 9,900포인트를 일으켰는데 그것은 그 달 없어져 버리고 그 다음 달에는 제로가 시작한다는 뜻입니다. ចាអញ្ចឹងឧបមាថាអ្នកទាំងអស់គ្នាបានលក់ផលិតផលឬក៏ដៃគូរបស់អ្នកទាំងអស់គ្នាទិញផលិតផលទៅបន្ទុកបាន190,000.99អីក៏ដោយខ្វះតែមួយបន្ទុកបើសិនជាក្នុងថ្ងៃហ្នឹងអ្នកទាំងអស់គ្នាមិនប្រគ្រប់ទេបានន័យថាគេនឹងកាត់ចោលសោះ0តែម្ដង 그러면 저는 생각을 한 것이죠. អញ្ចឹងហើយបានជាធ្វើឲ្យខ្ញុំគិតក្នុងចិត្តថា 이렇게 20만 포인트를 못 채우고 없어지는 이 점수가 얼마나 많은 사람들이 있을까? ខ្ញុំគិតថាបើសិនជាធ្វើបែបហ្នឹងខ្ញុំជឿជាក់ថាប្រកាសជាមានសមាជិកជាច្រើនដែលគាត់បានបាត់បង់បន្ទុករបស់គាត់ 그렇게 전 세계적으로 수많은 사람들이 20만 포인트를 채우지 못하고 점수가 없어지는 것이 많을 겁니다. ហើយខ្ញុំហើយជាក់ស្ដែងសមាជិកដែលធ្វើអាជីវកម្មមួយនោះគឺមានមនុស្សជាច្រើនដែលគាត់បានបាត់បង់បន្ទុកដោយសារតែគាត់មិនអាចបំពេញឲ្យគ្រប់200,000នឹងបាន 그 말이 무슨 뜻인지 아시겠습니까? តើអ្នកនរគ្នាយល់ពីអ្វីដែលខ្ញុំបញ្យល់ទេ 그래서 저는 이 사업은 하면 안 된다 생각한 겁니다. ដូច្នេះហើយបានជាខ្ញុំគិតថាដាច់ខាតគឺខ្ញុំមិនត្រូវធ្វើអាជីវកម្មមួយនឹងទេ 그리고 시간이 지나서 에티미를 제가 만났습니다. ហើយបន្ទាប់ពីនោះមកក៏ខ្ញុំបានជួបជាមួយនឹងក្រុមហ៊ុនអាតូមី 근데 에티미에서는 없어지는 것이 아니고 누적을 시켜줍니다. ក៏ប៉ុន្តែជាក់ស្ដែងនៅពេលដែលខ្ញុំបានស្គាល់ក្រុមហ៊ុនអាតូមីខ្ញុំឃើញថាប្រព័ន្ធសន្សំបន្ទុករបស់គេគឺមិនមែនកាត់ចោលទេបើន័យថាគឺកាន់តែកើនឡើងរហូត 와 이렇게 쌓아주면 나는 이 사업을 할 수 있겠다. អញ្ចឹងខ្ញុំគិតថាបើសិនជាបន្ទុកខ្ញុំបន្ទុកតខ្លួនរបស់ខ្ញុំកើនឡើងបែបនេះរហូតមិនគេមិនកាត់ចោលទេខ្ញុំគិតថាអាជីវកម្មមួយនេះគឺខ្ញុំអាចធ្វើវាបាន 내가 한 달에 10만 포인트씩을 일으키더라도 3개월이면 내가 수당을 받을 수 있겠구나. អញ្ចឹងគាត់គិតថាទោះបីជាមួយខែខ្ញុំសន្សំបានតែ10,000បន្ទុកក៏ពិតមែនប៉ុន្តែបើសិនជាខ្ញុំធ្វើ3ខែនោះខ្ញុំបាន30,000បន្ទុកគឺខ្ញុំនឹងអាចកាត់កម្រៃជើងសារបាន 그거를 저는 생각을 했던 것입니다. នេះហើយជាអ្វីដែលខ្ញុំយល់ឃើញចំពោះអាជីវកម្មអាតូមី 그리고 마케팅을 보니까 에테미 자체는요 한 나라에서만 제한되는 것이 아니고 전 세계적으로 다 누적이 되도록 해놨습니다. ហើយមួយវិញទៀតបើសិនជាខ្ញុំមើលទៅក្នុងផែនការទីផ្សាររបស់ក្រុមហ៊ុនអាតូមីវិញគឺការបង្កើតដៃគូមិនមែនមានន័យថាយើងអាចបង្កើតបានតែក្នុងប្រទេសរបស់យើងទេគឺយើងអាចបង្កើតដៃគូដែលគាត់នៅក្រៅប្រទេសបានបន្ថែមទៀត 이것이 바로 에테미의 사업이 위대하다는 뜻입니다. នេះហើយជាចំណុចដ៏អស្ចារ្យដែលខ្ញុំតែងតែសរសើរពីក្រុមហ៊ុនអាតូមី 그래서 본사에서도 회장님께서 이 캄보디아에 먼저 지사를 내려고 했던 이유도 바로 거기에 있습니다. ហើយមូលហេតុដែលលោកអគ្គនាយកប៉ាខាន់គីលបានបង្កើតសាខានៅក្នុងប្រទេសកម្ពុជាក៏ដោយសារតែមូលហេតុនោះដែរ 늘 하시는 말씀이 동일합니다. ហើយអ្នកទាំងអស់គ្នាដឹងហើយថាអ្វីដែលលោកអគ្គនាយកគាត់បានមានប្រសាសន៍គឺដដែលគាត់មិនដែលផ្លាស់ប្ដូរការមានប្រសាសន៍របស់គាត់ទេ 캄보디아를 잘 살게 해야 된다. ហើយមូលហេតុដែលគាត់បានបើកសាខាកម្ពុជានេះគឺដើម្បីជួយដល់ប្រជាជនកម្ពុជានឹងឯង 그러므로 캄보디아에게 먼저 진출해야 된다. ហើយបានជាដូចនេះហើយបានជាគាត់បានមកបើកបង្កើតសាខាកម្ពុជានេះឡើង 이유는 캄보디아 산하에 전 세계가 가입될 수 있어서 그렇다. ដោយសារតែបើសិនជាគាត់បើកសាខាមួយនៅទីនេះបានន័យថានឹងមានសមាជិកជាច្រើនកើតឡើងនៅក្រោមសាខាកម្ពុជាក៏ដូចជាសមាជិកដែលគាត់នៅក្រៅប្រទេសក៏អាចបង្កើតដៃគូរបស់គាត់នៅក្នុងប្រទេសកម្ពុជាយើងបានផងដែរ
그리고 캄보디아에서 매출이 일어나게 되면 거기에 대한 이익금은 가져오지 않을 것이다. ហើយមួយវិញទៀតគាត់ក៏បានសន្យាថារាល់ប្រាក់ចំណេញដែលកើតនៅក្នុងសាខាកម្ពុជាគឺគាត់នឹងមិនយកត្រឡប់ទៅប្រទេសកូរ៉េ 그리고 캄보디아가 잘 살 수 있게끔 많은 부분에서 우리가 도움을 주어야 된다. គឺគាត់នឹងយកទៅចែករំលែកទៅកាន់សង្គមកម្ពុជាវិញ 지금 그것을 이 에테미가 실행하고 있죠. ហើយជាក់ស្ដែងសាខាយើងកំពុងតែអនុវត្តដែរឬទេ 바로 이것이 바로 캄보디아를 향한 에테미의 마음입니다. នេះហើយគឺជាទឹកចិត្តរបស់ក្រុមហ៊ុនអាតូមីមកកាន់ប្រទេសកម្ពុជាយើង 그러면 우리가 이 사업을 하는 데 있어서는 앞서 말씀드린 대로 꿈이 있고 그리고 행동이 있다게 되게 되면 남는 과제는 어떻게 하면 내 회원들을 누적을 시키는가가 있습니다. ចាអញ្ចឹងបើសិនជាអ្នកនរគ្នាមានក្តីសុបិនហើយអ្នកនរគ្នាបញ្ចេញវាសកម្មភាពហើយអ្វីដែលអ្នកនរគ្នាត្រូវធ្វើបន្ទាប់ទៀតនោះគឺត្រូវតែធ្វើយ៉ាងណាឲ្យបន្ទុកឬក៏សមាជិកអ្នកនរគ្នានឹងកើនឡើងម្ដងបន្តិច 저는 12년 동안 사업을 하면서 성공하는 파트너도 보았었고 실패하는 파트너도 보았습니다. សម្រាប់ខ្ញុំរយៈពេល12ឆ្នាំកន្លងមកនេះគឺខ្ញុំបានឃើញដៃគូដែលជោគជ័យក៏បានឃើញដៃគូដែលបរាជ័យផងដែរ 성공하는 그 파트너는 항상 이렇게 행동합니다. សម្រាប់បុគ្គលសមាជិកដែលជោគជ័យគឺខ្ញុំតែងតែឃើញគាត់បញ្ចេញសកម្មភាពបែបនេះ 어쨌든 파트너의 입장에 서서 파트너가 일을 잘할 수 있도록 환경을 만들어 주려 합니다. បានន័យថាគឺគាត់តែងតែបង្កើតទំនាក់ទំនងជាមួយនឹងដៃគូផ្សេងទៀតរបស់គាត់ 그리고 파트너가 자기에게 어려움을 주더라도 그 어려움을 자기가 인내하고 견뎌내려 합니다. ហើយទោះបីជាដៃគូរបស់គាត់ធ្វើឲ្យគាត់មានការលំបាកយ៉ាងណាក៏ដោយគាត់តែងតែមានការយោគយល់និងសន្តោសប្រណីដល់ដៃគូគាត់ជានិច្ច 그리고 파트너가 먼 곳으로 또 후원을 요청하더라도 그 스폰서는 항상 즐겁게 또 동행을 합니다. ហើយទោះបីជាដៃគូគាត់ត្រូវចុះទៅតាមបណ្ដាខេត្តឆ្ងាយៗដើម្បីណែនាំទៅកាន់ដៃគូដទៃក៏ដោយគាត់តែងតែទៅជាមួយដៃគូរបស់គាត់ជានិច្ច 저희들도 초창기 사업할 때 이렇게 했었습니다. ខ្ញុំក៏ដូចគ្នាដែរនៅពេលដែលខ្ញុំចាប់ផ្ដើមអាជីវកម្មនេះដំបូងខ្ញុំបានធ្វើដូចគាត់អញ្ចឹងដែរ 초창기 사업할 때는 아주 작은 공간에서 우리가 센터를 열었습니다. ហើយនៅពេលនោះនៅពេលដែលខ្ញុំចាប់ផ្ដើមអាជីវកម្មដំបូងខ្ញុំបានបើកមជ្ឈមណ្ឌលមួយនៅទីតាំងមួយដ៏តូចចង្អៀត 그 작은 공간에서 한 사람들이 모일 때 처음에는 없었어요. ហើយនៅពេលដែលបើកមជ្ឈមណ្ឌលដំបូងខ្ញុំចាំបានថាមិនសូវមានអ្នកអញ្ជើញមកទេ 공간은 어떠냐 하게 되면 이 무대의 한 반 정도 되는 크기입니다. ហើយខ្ញុំអាចនិយាយបានថាទំហំមជ្ឈមណ្ឌលរបស់ខ្ញុំគឺស្មើនឹងពាក់កណ្ដាលឆាកនេះតែប៉ុណ្ណោះ 그리고 방 요 뒤쪽에는 방이 있었습니다. ហើយនៅខាងក្រោយហ្នឹងគឺមានបន្ទប់មួយ 그 방에는 어떤 사람이 왔느냐? 전부 다 어른 애기들 데리고 온 사람들이 많았습니다. ហើយនៅក្នុងនោះគឺនៅពេលនោះគឺមានតែស្ត្រីមេផ្ទះដែលគាត់មានកូនតូចគឺគាត់តែងតែនាំកូនគាត់មក 그럼 그런 공간에서 강의를 할 때 이 안에 있는 아기들은 자기들끼리 놀면서 싸웠습니다. ហើយពេលដែលខ្ញុំបង្រៀនម្ដាយគាត់គឺគាត់តែងតែយកកូនទៅដាក់ក្នុងបន្ទប់នៅខាងក្រោយអញ្ចឹងនៅពេលដែលខ្ញុំបរៀនបដាកូនតូចហ្នឹងឆ្លោះគ្នាផងវាយគ្នាផង 그리고 시끄럽습니다. 이 안이 អញ្ចឹងបានន័យថាខ្ញុំបរៀនខ្ញុំខំបរៀនតែគាត់ខំស្រែកពីក្នុងមកគឺថ្លង់មែនទែន 나는 강의를 해서 에티미를 전달해야 되는데 여기가 더 신경 쓰입니다. បានន័យថាខ្ញុំខំប្រឹងបញ្ចេញសម្លេងដើម្បីណែនាំអាជីវកម្មប៉ុន្តែសម្លេងពួកគាត់ខ្លាំងជាងខ្ញុំទៀត 그러면은 저는 문을 열고 좀 조용히 좀 해. ហើយខ្ញុំតែងតែគោះទ្វារប្រាប់គាត់ថានៅឲ្យស្ងៀមកុំស្រែក 그렇게 해서 사업을 계속해서 이어서 나갔습니다. នេះជាបទពិសោធន៍ដែលខ្ញុំបានចាប់ផ្ដើមបើកមជ្ឈមណ្ឌលដំបូង 그리고 파트너들이 또한 강의가 끝나게 되면 점심시간이 되었죠. ហើយនៅពេលដែលខ្ញុំបរៀនចប់ក៏ដល់ម៉ោងបាយថ្ងៃត្រង់ 그 점심시간 되게 되면 집사람은 2년 이상을 계속해서 밥을 해서 먹였습니다. ហើយខ្ញុំចាំបានថាប្រពន្ធរបស់ខ្ញុំនៅពេលនោះគឺគាត់តែងតែធ្វើជាចុងភៅដើម្បីត្រៀមបាយម្ហូបសម្រាប់ដៃគូរបស់ខ្ញុំដែលអញ្ជើញមកមជ្ឈមណ្ឌលនឹងឯង 알다시피 한국이라는 나라는 사계절이 뚜렷한 나라입니다. ហើយអ្នកនរគ្នាដឹងហើយថាប្រទេសកូរ៉េគឺជាប្រទេសដែលមាន4រដូវ 여름철은 엄청나게 덥습니다. នៅរដូវក្តៅគឺក្តៅខ្លាំងមែនទែន 근데 이 방 안에는 에어컨도 없습니다. ហើយនៅក្នុងបន្ទប់ខាងក្នុងនោះគឺគ្មានសូម្បីតែម៉ាស៊ីនត្រជាក់ 그냥 앉아있으면 땀이 납니다. អញ្ចឹងនៅពេលដែលយើងនៅក្នុងនឹងឬក៏បង្រៀនអីហ្នឹងគឺហូរញើសដូចទឹកអញ្ចឹង 애기들도 전부 다 혀를 내밀고 있습니다. ពេលខ្លះកូនក្មេងដែលនៅក្នុងបន្ទប់ហ្នឹងវាហត់វាខ្លាំងវាឆ្លោះគ្នាពេកដល់ពេលហើយវាអស់កម្លាំងគឺលងលៀនដាតហ្មង 지쳐갑니다. ឬក៏អាខ្លះដេកហាមាត់អញ្ចឹងទៅ 거기다 더해서 집사람은 또한 밥을 합니다. ហើយអ្វីដែលកាន់តែគួរឲ្យអាណិតទៀតនោះទោះបីជាក្តៅយ៉ាងណាក៏ដោយក៏ប្រពន្ធខ្ញុំគាត់បានត្រៀមបាយម្ហូបសម្រាប់ដៃគូខ្ញុំដែរ 방문을 열게 되게 되면 열기가 가득합니다. នៅពេលដែលបើកទ្វារផ្ទះបាយវឹបមកគឺដូចភ្លើងឆេះចេញមកអញ្ចឹង 문을 열게 되게 되면 ឲ្យ 놀라게 បើក 됩니다. ទ្វារផ្ទះបាយពេលណាគឺខ្ញុំតែងតែភ្ញាក់ដោយសារវាក្តៅពេក 거기서 계속해서 우리는 밥을 먹이면서 사업을 해 나갔습니다.
ចាក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺខ្ញុំមិនបោះបង់នោះទេគឺខ្ញុំតែងតែបន្តអាជីវកម្មមួយនេះមករហូត 1년 정도 그렇게 하다 보니까 없던 사람들이 늘어나기 시작했어요. ហើយកន្លងមកបានប្រហែលរយៈពេល1ឆ្នាំខ្ញុំឃើញថាសមាជិករបស់ខ្ញុំគឺចាប់ផ្ដើមមកកាន់តែច្រើន 처음에는 이 작은 공간에도 사람들을 언제 채우냐고 사람들은 걱정했습니다. ពេលដំបូងឡើយខ្ញុំគិតថាបើសិនជាមានមនុស្សមកច្រើនតើខ្ញុំនឹងត្រូវធ្វើយ៉ាងណាដោយសារតាមឆាកដូររបស់ខ្ញុំគឺមានទំហំតូច 그 당시에 걱정했던 그 파트너 2명은 현재 로얄 리더스 클럽 멤버고 리더스 클럽 멤버입니다. ហើយដៃគូរបស់ខ្ញុំ2នាក់អង្ការពីខ្ញុំបាក់មជ្ឈមណ្ឌលដំបូងដែលគាត់បានមកដំបូងគេហ្នឹងគឺបច្ចុប្បន្ននេះគាត់បានចូលទៅក្នុង Royal Leader Club ហើយ 그분들이 말을 하기를 이 장소에 어떻게 사람을 다 채웁니까? ហើយគាត់តែងតែសួរមកកាន់ខ្ញុំដែរថាកន្លែងតូចចង្អៀតបែបនេះតើបើសិនជាមនុស្សមកច្រើននឹងធ្វើយ៉ាងណា 걱정하지 마십시오. ហើយខ្ញុំបានប្រាប់ទៅគាត់ថាកុំបារម្ភ 여기서 애터미 정보를 전달하고 យើងនឹងផ្សព្វផ្សាយអាជីវកម្មអាតូមីនៅទីនេះ 그리고 그들을 우리가 소중히 품게 되게 되면 사람들은 모이게 되어 있습니다. ហើយនៅពេលដែលគេបានចាប់ផ្ដើមស្គាល់អាជីវកម្មយើងគឺគេនឹងមកកាន់តែច្រើន 마치고 갈 때는 그냥 빈손으로 보내는 것이 아니고 밥이라도 한 그릇 먹이다 보게 되면 사람들은 늘어납니다. ហើយមួយវិញទៀតនៅពេលដែលពួកគាត់មកគឺយើងមិនមែនគ្រាន់តែឲ្យគាត់ស្ដាប់ការបង្រៀនរបស់យើងទេគឺយើងមានផ្គត់ផ្គង់ទាំងចំណីអាហារដល់គាត់ទៀត 그러다 보니까 한 달에 1명, 2명 늘어나기 시작했습니다. អញ្ចឹងហើយបានជាមជ្ឈមណ្ឌលរបស់ខ្ញុំគឺពីមួយថ្ងៃទៅមួយថ្ងៃគឺតែងតែមានសមាជិកមកច្រើនកាន់តែច្រើនទៅ 그리고 난 한 1년 정도 지나서 저는 오시는 분들에게 어느 시간을 정해서 이제는 스스로 리더라고 생각하신 분들은 자발적으로 오십시오라고 하는 시간을 만들어 드렸습니다. ហើយរយៈពេល1ឆ្នាំកន្លងមកគឺខ្ញុំចាប់ផ្ដើមដាក់ការងារឲ្យសមាជិកដែលគាត់អញ្ជើញមកមជ្ឈមណ្ឌលបានន័យថាឲ្យគាត់តាំងខ្លួនឯងជាថ្នាក់ដឹកនាំ 그럴 때 이 장소 안에 약 한 50명이 왔었습니다. ហើយនៅពេលនោះខ្ញុំចាំបានថាមានសមាជិកប្រហែលជា50នាក់ដែលគាត់បានអញ្ជើញមក 그대로 다시금 우리가 이 센터를 더 확장해서 옆으로 또 나간 적이 있습니다. ហើយដល់ពេលមានសមាជិកមកកាន់តែច្រើនទៅខ្ញុំក៏បានជួលអាគារគេជាប់នឹងដើម្បីពង្រីកទំហំមជ្ឈមណ្ឌលផងដែរ 제가 애티미 사업을 성공할 수 있었던 것은 다름이 아니고 바로 사람들을 누적을 시켜 나갔었습니다. អញ្ចឹងខ្ញុំអាចនិយាយបានថាមូលហេតុចម្បងដែលខ្ញុំអាចជោគជ័យនៅក្នុងអាជីវកម្មមួយនេះគឺដោយសារតែខ្ញុំបង្កើនសមាជិកក្រុមខ្សែខ្ញុំដោយគ្មានដែនកំណត់ហ្នឹងឯង 사람을 만나보게 되게 되면은 각자 성향이 다 다릅니다. ហើយនៅពេលដែលយើងមានដៃគូច្រើនយើងដឹងហើយថាមនុស្សយើងគឺតែងតែមានការគិតរៀងៗខ្លួន 그 성격 자체는 나하고 다르기 때문에 나도 그 사람들로 인해서 힘듭니다. ពេលខ្លះគឺខ្ញុំមានការហត់នឿយដែរដោយសារតែការគិតរបស់គាត់គឺខុសពីការគិតរបស់ខ្ញុំអ្វីដែលគាត់ចង់បានគឺខុសពីអ្វីដែលខ្ញុំចង់បាន 근데 특이한 것은 내가 힘들 때도 상대방도 힘들다는 뜻입니다. ក៏ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវដឹងថាយើងហត់គាត់ក៏ហត់ដូចគ្នាដែរដោយសារយើង 그래서 애터미 안에서 보게 되면은 백인 백색이라는 말을 쓰고 있습니다. 100명이 모이면 100명의 색깔이 있습니다. ហើយដូចជាយើងនិយាយថាមនុស្ស100នាក់គឺមានគំនិត100 그러므로 많은 사람을 대하다 보게 되게 되면은 자기 자신의 성격만 가지고서는 사업을 할 수가 없습니다. ដូចនេះហើយដើម្បីឲ្យយើងអាចចុះចូលជាមួយមនុស្ស100នាក់នោះយើងដាច់ខាតមិនត្រូវប្រកាន់ភ្ជាប់នៅគំនិតខ្លួនឯងតែម្នាក់នោះទេ 저는 성격상 저는 굉장히 급한 성격을 갖고 있습니다. សម្រាប់ខ្ញុំគឺចរិតពិតរបស់ខ្ញុំគឺខ្ញុំជាមនុស្សម្នាក់ដែលរហ័សរហួនបញ្ហាបញ្ញាប់បញ្ញាល់ធ្វើអីក៏បញ្ញាប់ដែរ 급한 성격도 걸어갈 때 표시가 나죠. សូម្បីតែខ្ញុំដើរក៏អ្នកទាំងគ្នាអាចដឹងដែរ 걸어갈 때도 빨리 걸어갑니다. ពេលខ្ញុំដើរគឺខ្ញុំដើរបែបនេះ 그런데 파트너 중에서는 굉장히 느린 성격을 갖고 있는 분이 ក៏ 있습니다. ប៉ុន្តែបន្ទាយពីខ្ញុំដៃគូរបស់ខ្ញុំខ្លះគឺគាត់យឺតមែនទែនបានន័យថាដើរដូចដើរអញ្ចឹងណា 그 사람하고 같이 가게 되면 그 사람은 느리 갑니다. បានន័យថាគាត់ដើរមួយអញ្ចឹងខ្ញុំដើរឡើងលឿនគាត់ដើរមួយ 도대체 성격이 안 맞습니다. 나오고는. អញ្ចឹងបានន័យថាត្រង់សំបីតាការដើរហ្នឹងក៏យើងខុសគ្នាបាត់ទៅហើយ 그런데 그 성격이 안 맞다 해서 그 사람을 내가 내칠 수 있습니까? ក៏ប៉ុន្តែសួរថាគាត់ជាដៃគូរបស់ខ្ញុំគាត់មិនដូចខ្ញុំសួរថាយើងគួរបោះបង់គាត់ឬក៏យ៉ាងណា 어쩔 수 없이 느리게 오는 사람들에게는 나도 느린 보조를 맞춰줄 수밖에 없습니다. អញ្ចឹងសម្រាប់បុគ្គលម្នាក់នោះទោះបីជាខ្ញុំជាបុគ្គលដើរលឿនក៏ដោយពេលដើរមួយគាត់ខ្ញុំចាប់ផ្ដើមបន្ថយល្បឿនរបស់ខ្ញុំដើរយឺតដូចគាត់ដែរ 근데 살다 보게 되면 나보다 성격이 더 급한 사람도 있어요. ហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺមានដៃគូខ្លះគាត់រហ័សរហួនជាងខ្ញុំទៅទៀត 그러면 나는 그런 사람들 보조를 맞춰서 함께 띄워줘야 됩니다. អញ្ចឹងសម្រាប់បុគ្គលបែបនោះគឺខ្ញុំត្រូវតែបន្ថែមល្បឿនខ្លួនឯងដើម្បីឲ្យស្មើនឹងគាត់ 그리고 많은 부분에 도움을 줬는데도 그 사람들은 나에게 고맙다 표시를 안 하는 사람들도 많이 있습니다. ហើយក៏មានដៃគូខ្លះទោះបីជាយើងជួយគាត់យ៉ាងណាក៏ដោយគាត់មិនដែលមានពាក្យថាអរគុណមកកាន់យើងមួយម៉ាត់សោះ
끝까지 자기에게 도움을 더 달라고 요구하시는 분들이 있습니다. ហើយក៏មានអ្នកខ្លះទៀតតែងតែស្ដីបន្ទោសមកកាន់យើងថាយើងអត់ដែរជួយគាត់អីសោះ 그런데 그런 모든 사람들을 내가 다 수용할 줄 알아야 됩니다. ក៏ប៉ុន្តែទោះបីជាបែបនោះក៏ដោយគឺយើងត្រូវតែព្យាយាមកែប្រែខ្លួនឯងដើម្បីសម្របសម្រួលជាមួយពួកគាត់ទាំងអស់ 그것이 바로 에테미 사업이 성공할 수 있는 하나의 비결이라고 말씀을 드리겠습니다. នេះគឺជាគន្លឹះសំខាន់ក៏ដូចជាចំណុចពិសេសដែលអ្នកទាំងអស់គ្នាអាចជោគជ័យនៅក្នុងអាជីវកម្មមួយនេះបាន 이것은 성공자의 어떤 모습이라 할 경우 ហើយបើន័យថាទស្សនភាពឬក៏រូបភាពរបស់បុគ្គលជោគជ័យនៅក្នុងអាជីវកម្មរបស់យើងនោះ 그러면 실패자의 유형도 제가 말씀을 드리겠습니다. ចាសសំទោសអបាញ់មិញនេះខ្ញុំបានជម្រាបពីលក្ខខណ្ឌក៏ដូចជារូបរាងរបស់បុគ្គលជោគជ័យហើយអញ្ចឹងផ្ទុយពីហ្នឹងគឺខ្ញុំសូមនិយាយអំពីរូបរាងរបស់បុគ្គលដែលបរាជ័យវិញ 실패자는 다름이 아니라 자기 산하의 사람들을 누적을 못 시킵니다. ចាអញ្ចឹងបុគ្គលដែលបរាជ័យនៅក្នុងអាជីវកម្មមួយនេះគឺมันមានហេតុផលអីច្រើនទេគឺដោយសារតែគាត់មិនអាចបង្កើតដៃគូក្រោមគាត់ហ្នឹងឲ្យបានកាន់តែច្រើនឡើង 처음에는 사람을 만났을 때 상대방을 모르기 때문에 서로의 경계하면서 정보를 주려고 합니다. ចាអញ្ចឹងនៅពេលដែលគាត់ទៅផ្សាយអាជីវកម្មឬក៏ទៅណែនាំផលិតផលអីធម្មតានៅពេលដែលយើងជួបគ្នាដំបូងយើងអត់ដឹងពីគ្នាទេអញ្ចឹងគឺយើងអាចនិយាយបានថាជួបគ្នាដំបូងគឺមានអារម្មណ៍ថាដូចជាត្រូវគ្នា 그런데 한 달, 두 달 있다 보게 되면 상대방에 대해서 알게 되죠. ហើយនៅពេលដែលយើងស្គាល់គ្នាមួយខែពីរខែក្រោយមកយ៉ាងណាដែរយើងនឹងចាប់ផ្ដើមស្គាល់ពីគ្នាច្បាស់ 처음에는 좋았던 분이 시간이 지나면 지날수록 이제 마음에 안 듭니다. ពេលខ្លះអ្នកដែលយើងជួបពីដំបូងយើងគិតថាយើងត្រូវជាមួយគាត់យើងចូលចិត្តគាត់ប៉ុន្តែពីរបីខែក្រោយមកមានអារម្មណ៍ថាអីដូចអត់ត្រូវមួយអញទេអត់សូវចូលចិត្តម្នាក់ហ្នឹងក៏ថាបានដែរ 그냥 싫어집니다. ហើយយើងចាប់ផ្ដើមមិនពេញចិត្តបុគ្គលម្នាក់នោះតែម្ដង 사업에 도움을 달래도 도와주기 싫습니다. ទោះបីជាគាត់មកប្រាប់យើងថាសូមជួយគាត់ក៏យើងមានអារម្មណ៍ថាអត់ចង់ជួយគាត់ដែរ 거기다 더하여 이제는 그 파트너와 함께 싸웁니다. ហើយដល់ពេលដែលយូរទៅគឺនឹងចាប់ផ្ដើមទាស់ពាក្យសម្ដីគ្នាទៀត 빠야! ហើយគឺឆ្លោះគ្នារវាយគ្នាអីចឹង 도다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 . តែបន្តគ្នាអញ្ចឹងទៅ 파트너가 싸워서 보내버립니다. ហើយនៅពេលដែលយើងឆ្លោះគ្នាអញ្ចឹងហើយសួរថានឹងមានរឿងអ្វីកើតឡើងគឺគេនឹងចាក់ចេញពីយើងទៅ 그리고 보내버린 그 스폰서에게 제가 묻습니다. 물어봅니다. ហើយគឺនឹងគាត់នឹងសួរថា 사장님 그 파트너가 가시게 되게 되면 본인의 손해입니다. 왜 그래 하셨습니까? ខ្ញុំប្រាប់គាត់ថានៅពេលដែលអ្នកឲ្យធ្វើឲ្យដៃគូរបស់អ្នកចេញពីអ្នកគឺការខាត់បងគឺអ្នកផ្ទាល់ខ្លួននឹងឯងហេតុអីបានជាធ្វើបែបហ្នឹង 그럼 그 스폰서는 말을 하기를 저 사람 필요 없어요. ហើយបុគ្គលនោះគាត់និយាយថាខ្ញុំអត់ត្រូវការដៃគូបែបហ្នឹងទេ 그러면 그 말을 들은 저는 접으러 갔던 사람을 또 찾아갑니다. ហើយអញ្ចឹងខ្ញុំជា sponsor ធំខ្ញុំបានទៅរកដៃគូរបស់គាត់ដែលចេញពីគាត់ទៅហ្នឹង 본인 보고 달래입니다. ហើយខ្ញុំទៅលួងគាត់ 그래도 에팀 사업 같이 하자. ហើយណែនាំឲ្យគាត់ចូលមកធ្វើអាជីវកម្មវិញ 에팀에서 회장님께서 하신 유명한 말씀이 있죠. ចាអញ្ចឹងនៅក្នុងអាជីវកម្មរបស់យើងគឺយើងមានពាក្យមួយដ៏អញនិយាយបានថាជាពាក្យល្បីល្បាញមួយ 다름이 아닌 에팀의 사업은 이꼴 저꼴 별꼴을 본 결과치라 하셨습니다. 이 모습 저 모습 이런 모습 ចាអញ្ចឹងបានន័យថាពាក្យស្លោកដ៏ពាក្យដែលល្បីល្បាញនៅក្នុងអាជីវកម្មអាតូមីនៅក្នុងប្រទេសកូរ៉េហ្នឹងគឺគេតែនិយាយថាអាជីវកម្មមួយនេះគឺមានបែបនេះផងបែបនោះផងបានន័យថាមានគ្រប់បែបតែម្ដងអញ្ចឹងណា 다름이 아니라 말 잘 듣는 사람 អញ្ចឹងបើយើងនិយាយឲ្យស្រួលស្ដាប់ទៅគឺមានអ្នកដែលចេះស្ដាប់យើង 말 안 듣는 사람 មានអ្នកដែលមិនស្ដាប់យើង 그리고 문제를 일으키는 사람 និងមានអ្នកដែលតែងតែបង្កបញ្ហា 그리고 집에 가서 나를 욕을 하는 사람 ហើយមានអ្នកខ្លះទៀតទៅផ្ទះគឺជេរយើងពីក្រោយខ្នងក៏មានដែរ 이런 사람들을 다 보는 그 사업이 바로 에티미라 하셨습니다. អញ្ចឹងគឺអាជីវកម្មរបស់យើងគឺមានសមាជិកគ្រប់ទម្រង់បែបហ្នឹងឯង 그래서 하시는 말씀이 그런 것들을 견뎌내는 사업이 에티미 사업이라 하였습니다. ចាអញ្ចឹងបុគ្គលដែលជោគជ័យនៅក្នុងអាតូមីគឺបុគ្គលដែលអាចយកឈ្នះបុគ្គលដែលបង្កបញ្ហាទាំងអស់ហ្នឹងឯង 그럼 여러분께서 사업하실 때 어려움이 무엇입니까? ខ្ញុំសូមសួរថាតើផលលំបាករបស់អ្នកទាំងអស់គ្នានៅក្នុងការធ្វើអាជីវកម្មមួយនេះជាអ្វីដែរ 그것은 제품을 하나 팔고 못 팔고의 문제가 아닙니다. វាមិនមែនជាការលំបាកក្នុងការលក់ផលិតផលនោះទេ 그건 다름이 아닌 파트너와 여러분 간의 마음의 갈등입니다. ខ្ញុំជឿជាក់ថាផលលំបាកដ៏ធំជាងគេរបស់អ្នកទាំងអស់គ្នាគឺផលលំបាកដែលយើងតំណែងជាមួយដៃគូឬក៏សមាជិកយើងនឹងឯង 그걸 인정하십니까? តើទទួលស្គាល់ដែរឬទេ 마음이 들지 않는 데서 내쫓지 마십시오. អញ្ចឹងខ្ញុំសូមជម្រាបអ្នកទាំងអស់គ្នាថាទោះបីជាយើងមិនពេញចិត្តបុគ្គលមួយនោះឬក៏ដៃគូមួយនោះក៏ដោយគឺដាច់ខាតមិនត្រូវច្រានគាត់ចេញនោះទេ 저는 12년 동안 사업을 하면서 이런 경우도 봤습니다.
រយៈពេល12ឆ្នាំដែលខ្ញុំធ្វើអាជីវកម្មកន្លងមកនេះខ្ញុំធ្លាប់ជួបករណីមួយ 어떤 여자분이 말씀하시기를 មានស្ត្រីម្នាក់គាត់និយាយថា 자기는 세상에서 가장 예쁘대요. គាត់តែងតែសរសើរខ្លួនឯងថាគាត់នឹងគឺជាស្រីស្អាតទូទាំងពិភពលោកនឹងមកតែម្ដង 그런데 가끔 가다가 자기보다 더 예쁜 사람 만나게 되게 되면 싫어합니다. អញ្ចឹងនៅពេលដែលគាត់ដើរទៅគាត់ឃើញគេស្អាតជាងគាត់អញ្ចឹងគឺគាត់ស្អប់ម្នាក់នឹងមែនទែន 결국에는 에테미 사업은 뭐냐? 여러분의 산하에 여러분보다도 더 뛰어난 사람들이 들어오셔서 누적이 되셔야 됩니다. ប៉ុន្តែសម្រាប់អាជីវកម្មរបស់យើងវិញយើងមិនត្រូវស្អប់បុគ្គលណាដែលខ្លាំងជាងយើងទេបុគ្គលដែលខ្លាំងជាងយើងយើងត្រូវតែអូសទាញគាត់ឲ្យខ្លាយទៅជាដៃគូក្រុមយើងឲ្យបាន 자기 산하에 나보다 더 뛰어난 사람, 더 예쁜 사람이 들어오기를 원하는 분들은 손들어 보십시오. ចាអញ្ចឹងសូមលើកដៃបើសិនជាចង់ឲ្យបុគ្គលដែលខ្លាំងជាងយើងចូលមកក្រុមខ្លួនឯង 이것이 바로 우리가 에테미 사업을 성공할 수 있는 នេះ 하나의 ហើយជាមូលហេ 비결입니다. តុដែលអ្នកទាំងអស់គ្នាអាចជោគជ័យនៅក្នុងអាជីវកម្មមួយនេះបាន 그래서 여러분보다 더 뛰어난 사람 들어올 때에는 항상 감사하게 생각하셔야 됩니다. ហើយនៅពេលដែលយើងមានដៃគូដែលគាត់ពូកែឬក៏គាត់ខ្លាំងជាងយើងចូលមកក្នុងក្រុមយើងមិនមែនយើងទៅចំណានគាត់ទេគឺផ្ទុយទៅវិញយើងត្រូវតែអរគុណដល់គាត់ 저는 이 사업을 하면서 저보다 더 뛰어난 파트너를 많이 만났습니다. សម្រាប់ខ្ញុំជាក់ស្ដែងគឺខ្ញុំបានជួបដៃគូដែលគាត់ពូកែជាងខ្ញុំជាច្រើនរយៈពេល12ឆ្នាំកន្លងមកនេះ 어떤 분은 영어 영문학 박사 학위를 가지고 계십니다. មានសមាជិកខ្ញុំខ្លះខ្ញុំអត់ចេះអង់គ្លេសទេប៉ុន្តែមានសមាជិកខ្ញុំខ្លះគាត់ជាបណ្ឌិតផ្នែកអក្សរសាស្ត្រអង់គ្លេស 어떤 분은 공학 박사 학위를 가지고 계십니다. ហើយមានអ្នកខ្លះគាត់ជាបណ្ឌិតផ្នែកបានន័យថាវិទ្យាសាស្ត្រ 그래서 저는 영어에 대해서 궁금할 때는 내가 그분에게 여쭤봅니다. អញ្ចឹងខ្ញុំអត់ចេះអង់គ្លេសនៅពេលដែលខ្ញុំឆ្ងល់អីអញ្ចឹងគឺខ្ញុំតែងតែសួរគាត់ 그러면 영어에 대해서 물어볼 때는 그분께서 명쾌하게 이런 것입니다라고 답을 해주십니다. អញ្ចឹងនៅពេលដែលខ្ញុំសួរគាត់តើខ្ញុំនឹងទទួលបានចម្លើយបែបណាដែរគឺចម្លើយដែលខ្ញុំចង់បាននឹងឯងបានន័យថាគាត់បញ្យល់ខ្ញុំឡើងក្បោះក្បាយតែម្ដង 여러분 산에 그런 분이 계시는 게 좋겠습니까? 아니면 여러분들이 영어를 잘하는 사람이 되는 게 좋습니까? អញ្ចឹងសួរថាអ្នកទាំងអស់គ្នាចង់បានដៃគូបែបហ្នឹងឬក៏ចង់បានដៃគូដែលមិនចេះអង់គ្លេស 저는 이 캄보디아에 왔을 때 제 캄보디아 글자를 보게 되게 되면 나는 도대체 이해를 못 하겠습니다. អញ្ចឹងដូចខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំមកប្រទេសកម្ពុជាខ្ញុំតែងតែឃើញនៅជញ្ជាំងអីឬក៏តាមហាងអីគេមានផ្លាកជាអក្សរខ្មែរប៉ុន្តែខ្ញុំមើលអត់យល់ទេ 그런데 캄보디아 글자를 내가 먼저 알기 전에 나보다 더 잘 아는 사람이 계시게 되게 되면 저는 그분을 우리와 함께 일을 같이 하면 되는 겁니다. អញ្ចឹងទោះបីជាខ្ញុំមិនស្គាល់ភាសាខ្មែរមិនស្គាល់អក្សរខ្មែរក៏មិនមែនជាបញ្ហាដែរគឺយើងត្រូវរកដៃគូណាដែលគាត់ចេះភាសាខ្មែរហ្នឹងមកធ្វើជាមួយយើងអានេះគ្រាន់តែជាឧទាហរណ៍ទេ 그것이 바로 에테미 사업이 되는 하나의 비결입니다. នេះហើយជាមូលហេតុដែលអ្នកទាំងអស់គ្នាអាចជោគជ័យនៅក្នុងអាជីវកម្មមួយនេះ 저는 어느 나라에 가더라도 그 나라의 말을 못해서 제가 답답한 경우는 없습니다. ដូចជាខ្ញុំបាននិយាយនៅក្នុងសិក្ខាសាលាពីភាពជោគជ័យរួចហើយទោះបីជាខ្ញុំទៅប្រទេសណាឬក៏ខ្ញុំមិនចេះនិយាយភាសានៅក្នុងប្រទេសនោះក៏ដោយក៏ខ្ញុំមិនដែលមានអារម្មណ៍ថាខ្ញុំធុញថប់នោះដែរ 그건 다름이 아니고 나보다 더 뛰어난 사람들이 계시기 때문에 그러합니다. គឺដោយសារតែនៅទីនោះខ្ញុំជឿជាក់ថាមានដៃគូខ្ញុំដែលគាត់ពូកែភាសានោះជាងខ្ញុំនៅទីនោះស្រេចហើយ 그래서 여러분께서 사업을 갖다 성공할 수 있는 유일한 비법은 바로 간절한 그 꿈과 그리고 행동 안에서는 누적을 시키는 사업으로 해 나가십시오. ចាអញ្ចឹងសរុបមកវិញលក្ខខណ្ឌដែលអ្នកនរគ្នាអាចជោគជ័យបានទី1ត្រូវមានក្តីសុបិនបន្ទាប់មកត្រូវបញ្ចេញជាសកម្មភាពបន្ទាប់មកទៀតនៅក្នុងសកម្មភាពនោះអ្នកនរគ្នាត្រូវបង្កើតដៃគូអ្នកនរគ្នាឲ្យកើនឡើងជាលំដាប់ 어찌하든 파트너를 본인의 그룹에 남게 하십시오. ហើយដាច់ខាតគឺមិនត្រូវច្រានចេញដៃគូណាទោះបីជាយើងមិនពេញចិត្តគាត់ក៏ដោយ 우리나라 한국 속담에 이런 말이 있습니다. នៅក្នុងសុភាសិតកូរ៉េមួយបាននិយាយថា 티끌모아 태산. បានន័យថាប្រមូលពីទូចគឺអាចคล้ายជាភ្នំធំបាន 자, 한 가지 예를 들어 보겠습니다. ខ្ញុំសូមលើកឧទាហរណ៍មួយ 중국인들 인구가 몇 명인지 아십니까? តើអ្នកទាំងអស់គ្នាដឹងថាក្នុងប្រទេសចិនគឺមានចំនួនប្រជាជនប្រមាណអ្នកទេ 인구를 대충 아시는 분은 손 안 들어서 말씀해 보십시오. បើសិនជាដឹងសូមលើកដៃ 대략적으로 약 14억 정도 된다고 이야기하죠. ប្រហែលជា14លាន140លាន1000អត់ចា1400លាន 대략적으로 14억 정도 된다고 이야기합니다. ចាប្រហែលជា1400លានអ្នក 중국 정부에서도 중국 인구를 정확하게 통계낼 수 없다 합니다. តែជាក់ស្ដែងនៅក្នុងប្រទេសចិនគឺខាងរដ្ឋគេនិយាយថាជាក់ស្ដែងគេក៏អាចកំណត់ឲ្យបានច្បាស់ជាងនឹងដែរ 왜냐하면 지금도 태어나는 사람이 있으니까요. ពីព្រោះជាក់ស្ដែងទោះបីជានៅក្នុងម៉ោងនេះនាទីនេះក៏នៅតែមានអ្នកកើតទៀតដែរ 자, 그러면
중국 사람들에게 1원씩을 우리가 각자 받았다면 단 돈을 얼마 받을까요? 1원씩. 그 1리알, 1리알. 중국 사람들에게 1리알씩 받았다. អញ្ចឹងសួរថាបើសិនជាយើងទទួលបានម្នាក់100រៀលពីជនជាតិចិនតើយើងនឹងទទួលបានប្រមាណដែរ 한국 돈으로서는 중국 사람에게 1원씩만 받아도 14억이라는 돈이 됩니다. ចាអញ្ចឹងបើសិនជាម្នាក់យើងទទួលបាន100រៀលបានន័យថាយើងទទួលបានគ្រប់ចំនួនដែលមាននៅក្នុងចំនួនប្រជាជនរបស់ប្រទេសកូរ៉េហ្នឹងឯង 그러므로 가장 작은 돈 단위 자체가 우리가 볼 때는 쓸모가 없는 같이 보여도 그것이 모이게 되게 되면 거대한 돈이 된다는 뜻입니다. ចាអញ្ចឹងបើប្រៀបធៀបទៅតាមពិតលុយ100រៀលវាអត់ធំទេប៉ុន្តែនៅពេលដែលមនុស្សជាច្រើនប្រមូលមកឲ្យយើងសួរថាវានឹងខ្លាចជាលុយធំដែរឬទេធំ 그러므로 에테미 사업도 같은 뜻입니다. អញ្ចឹងខ្ញុំសូមប្រៀបធៀបមកអាជីវកម្មរបស់យើងវិញក៏ដូចគ្នាផងដែរ 그러면 누적을 시킬 때에는 어디다 누적시키느냐? 누적시키는 하나의 방법을 제가 말씀드리겠습니다. អញ្ចឹងខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាអំពីការបង្កើនអតិថិដៃគូដោយគ្មានដែនកំណត់ហ្នឹងឯង 수많은 사람들은 개보도에서 그 회원을 찾으려고 하죠. អញ្ចឹងខ្ញុំជឿជាក់ថាសមាជិកយើងភាគច្រើនគឺគាត់តែងតែតាមដានដៃគូរបស់គាត់នៅក្នុងលីសឈ្មោះរបស់គាត់ណា 근데 그 개보다보다 더 중요한 곳이 있습니다. ក៏ប៉ុន្តែនៅមានអ្វីដែលសំខាន់ជាងលីសឈ្មោះដែលអ្នកទាំងអស់គ្នាមាននឹងទៀត 개보다는 바로 에테미 시스템 상에 나타나는 하나의 전산 어떤 내용입니다. ចាអញ្ចឹងលីសឈ្មោះដែលអ្នកទាំងអស់គ្នាមានគឺវាគ្រាន់តែជាទិន្នន័យជាក់ស្ដែងដែលវាមាននៅក្នុង system របស់ក្រុមហ៊ុនយើងដែរ 개보다 상에 있는 내용보다 더 중요한 곳은 어디냐 하게 되면 바로 여러분의 마음입니다. អញ្ចឹងអ្វីដែលសំខាន់ជាងលីសឈ្មោះដែលអ្នកទាំងអស់គ្នាមានទៀតនោះគឺទឹកចិត្តរបស់អ្នកទាំងអស់គ្នានោះឯង 그 파트너가 내 마음속에 있을 때는 개보다보다 더 중요한 자리 잡고 있다는 뜻입니다. ចាអញ្ចឹងបើសិនជាគាត់នៅក្នុងលីសឈ្មោះរបស់យើងគាត់គ្រាន់តែជាអតិថិជនម្នាក់ទេក៏ប៉ុន្តែនៅពេលដែលយើងយកអតិថិជននឹងមកដាក់ក្នុងចិត្តយើងគឺគាត់នឹងខ្លាយទៅជាអតិថិជនដែលអស្ចារ្យដែលគាត់មាននៅក្នុងចិត្តយើងមិនមែនមានតែនៅក្នុងលីសឈ្មោះរបស់យើងទេ 성경이라는 책을 읽어보게 되면 너의 마음이 있는 곳에 너의 보물이 있다라는 말을 쓰고 있습니다. នៅក្នុងព្រះគម្ពីរគឺបានចែងថាព្រះពររបស់ឯងគឺចេញពីចិត្តរបស់ឯងហ្នឹង 그리고 마음을 다하라라는 말도 있습니다. 마음을 다해라. ហើយមួយវិញទៀតក៏មានព្រះបន្ទូលមួយចែងថាត្រូវធ្វើឲ្យអស់ពីចិត្ត 여러분과 함께 성공할 수 있고 그리고 함께 성공을 바라는 많은 파트너들은 개보도성에만 있는 것이 아닌 바로 여러분의 마음속에 있어야 됩니다. ចាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ជោគជ័យចង់ឲ្យដៃគូអ្នកនរគ្នាជោគជ័យមិនត្រូវទុកគាត់នៅក្នុងតែលីសឈ្មោះទេគឺត្រូវទុកគាត់នៅក្នុងដួងចិត្តអ្នកនរគ្នាដែរ 그리고 처음부터 함께한 자들을 손잡고 그분들을 손을 놓지 마십시오. ហើយមួយវិញទៀតគឺត្រូវកាន់ដៃពួកគាត់រហូតទៅដល់ទីបញ្ចប់មិនត្រូវប្រឡែងគាត់ពាក់កណ្ដាលទីទេ 그 수많은 사람들의 내 마음속에서 그분의 이름들이 있다라게 되게 되면 여러분들은 무조건 임페리얼 마스터가 될 수밖에 없습니다. ចាអញ្ចឹងបើសិនជាអ្នកនរគ្នាអាចធ្វើតាមលក្ខខណ្ឌនេះបានខ្ញុំជឿជាក់ថាអ្នកនរគ្នានឹងក្លាយជា Imperial Master ជាមិនខាន 그러한 것들을 우리가 해 나갈 때에 우리 자신들은 바로 복제가 되게끔 하는 것입니다. ហើយនៅពេលដែលយើងធ្វើបែបនោះដៃគូខាងក្រោមរបស់យើងគាត់ក៏នឹងធ្វើត្រាប់តាមយើងផងដែរ 복제는 다름이 아닌 여러분이 마음을 다해서 파트너를 사랑하고 인정하고 그리고 그 파트너를 누적시키는 그 행동들을 우리는 복제시켜 주어야 됩니다. ចាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែបង្កើនដៃគូរបស់អ្នកទាំងអស់គ្នានៅខាងក្រោមនឹងឲ្យកើនឡើងជាលំដាប់អញ្ចឹងការដែលអ្នកទាំងអស់គ្នាបង្កើតដៃគូនឹងហើយគឺត្រូវឲ្យដៃគូខាងក្រោមអ្នកទាំងអស់គ្នាយកតម្រាប់តាមអ្នកទាំងអស់គ្នាផង 그러면 파트너들께서 모든 분들이 자기도 파트너를 사랑하는 사람이고 또한 누적을 시키는 사람이라게 되면은 모두 다 성공할 수밖에 없는 것입니다. ហើយនៅពេលដែលដៃគូរបស់អ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើតាមអ្នកទាំងអស់គ្នាយកតម្រាប់តាមអ្នកទាំងអស់គ្នាឲ្យតម្លៃដៃគូនៅខាងក្រោមយកដៃគូដាក់ក្នុងចិត្តរបស់ខ្លួនឯងនោះមិនមែនត្រឹមតែអ្នកទាំងអស់គ្នាទេពួកគាត់ផ្ទាល់ខ្លួនក៏អាចជោគជ័យបានផងដែរ 자, 정리하도록 하겠습니다. អញ្ចឹងខ្ញុំសូមសង្ខេបមេរៀនឡើងវិញ 성공을 하기 위해서는 가장 중요한 것은 여러분들의 꿈을 잊지 않는 것입니다. អញ្ចឹងក្នុងលក្ខខណ្ឌដែលយើងអាចជោគជ័យបានទី1គឺយើងត្រូវមានក្តីសុបិនជាក់លាក់មួយសិន 그 꿈은 에테미를 통해서 잘 사는 것입니다. អញ្ចឹងក្តីសុបិនដ៏ធំរបស់យើងទាំងអស់គ្នាខ្ញុំជឿជាក់ថាគឺយើងចង់បានជីវិតមួយដ៏សុខសាន្តតាមរយៈជីវកម្មមួយនេះ 그리고 그 간절한 꿈을 이루기 위해서는 여러분들에게는 행동을 또한 하셔야 됩니다. ហើយមួយវិញទៀតបើសិនជាយើងមានក្តីសុបិនហើយគឺយើងត្រូវតែបញ្ចេញសកម្មភាពដើម្បីសម្រេចក្តីសុបិនមួយនោះ 그 행동은 어떻게 하자고요? អញ្ចឹងតើការធ្វើសកម្មភាពហ្នឹងត្រូវធ្វើបែបណាដែរ 본인의 그룹의 모든 파트너를 누적시키십시오. គឺយើងត្រូវតែបង្កើនដៃគូខាងក្រោមរបស់យើងឲ្យកើនឡើងជាលំដាប់ 파트너를 남게 하십시오. ហើយដាច់ខាតមិនត្រូវច្រានចោលដៃគូមួយណានោះទេ 그 남는 방법을 가르쳐 주십시오.
ហើយមួយវិញទៀតត្រូវធ្វើឲ្យដៃគូរបស់យើងគាត់ធ្វើតាមយើងបង្កើតដៃគូខាងក្រោមរបស់គាត់ឲ្យបានកើនឡើងជាលំដាប់ផងដែរ 그러므로 에테미 사업 자체는 전 세계에 있는 모든 멤버들을 다 가입시킬 수 있는 역량이 있는 에테미입니다. ហើយមួយវិញទៀតអាតូមីគឺជាក្រុមហ៊ុនលំដាប់អន្តរជាតិអញ្ចឹងអ្នកទាំងអស់គ្នាមិនមែនត្រឹមតែក្នុងប្រទេសកម្ពុជាទេអ្នកទាំងអស់គ្នាក៏អាចបង្កើតដៃគូនៅក្រៅប្រទេសបានដូចគ្នាផងដែរ 그러므로 내 자신의 내 마음속의 파트너를 누적시켜 나가다 보게 되게 되면 그때는 여러분들은 전부 다 성공자가 될 수밖에 없습니다. ហើយមួយវិញទៀតត្រូវយកដៃគូទាំងអស់មិនមែនទុកគាត់ក្នុងតែលិះឈ្មោះរបស់យើងទេប៉ុន្តែត្រូវយកគាត់មកដាក់ក្នុងចិត្តរបស់យើងអញ្ចឹងខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាបុគ្គលនៅក្នុងអាជីវកម្មមួយនេះជាក់ជាមិនខាន 자, 우리는 한마디를 외치고 우리 마치도록 하겠습니다. អញ្ចឹងសូមស្រែកតាមខ្ញុំហើយយើងនឹងបញ្ចប់ 나는 파트너를 누적시키겠다. ខ្ញុំនឹងបង្កើតដៃគូឲ្យកើនឡើងជាលំដាប់ 나는 나의 파트너를 누적시키겠다. ខ្ញុំនឹងបង្កើនដៃគូរបស់ខ្ញុំកើនឡើងជាលំដាប់ 그러면 모든 사람들이 다 성공자가 됩니다. អញ្ចឹងខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាដែលនៅទីនេះនឹងក្លាយទៅជាបុគ្គលជោគជ័យផងដែរ 예, 감사합니다. សូមអរគុណ ចាសូមអរគុណដល់ Royal Master ចំពោះការចែករំលែកល្អខ្លាំងដែរឬទេបងប្អូនទាំងអស់គ្នាចានៅក្នុងនេះគឺនាងខ្ញុំក៏បានចាប់បានចំណុចមួយចំនួនផងដែរចាទីមួយគឺយើងត្រូវមានក្តីសុបិនជាក់លាក់បន្ទាប់មកបញ្ចេញសកម្មភាពចាបង្កើននៅសមាជិកសកម្មចាបន្ទាប់មកទៀតគឺយើងធ្វើការឲ្យដៃគូយើងគូពីតាមសកម្មភាពរបស់យើងចាអញ្ចឹងដើម្បីជាការលើកទឹកចិត្តក៏សូមស្នូទតែដៃខ្លាំងៗជូនដល់ Royal Master ទាំងពីររូបផងដែរចា